ចុងខ្ញុំសូមណាស់ការខ្លីដើម្បីចូលរៀនរីកេរយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញេយធម៌ទាំងពួងដោយប្រប្រិយចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយខ្ញុំសូមសូត្រនៅអកុសលចិត្ត12និងអហេតុកៈ18សោមនោសសហកតាំតិដ្ឋិកតៈសម្បយុតតាំងតិដ្ឋិកតៈវបយុតតាំងអសង្ខារិកាំងសសង្ខារិកាំងឧបេខាសហកតាំតិដ្ឋិកតៈសម្បយុតតាំងតិដ្ឋិកតៈវបយុតតាំងអសង្ខារិកាំងសសង្ខារិកាំងតោមនោសហកតាំបដិខៈសម្បយុតតាំងអសង្ខារិកាំងសសង្ខារិកាំងឧបេខាសហកតាំងវិចិកិច្ឆាសម្បយុតតាំងឧបេខាសហកតាំងអុត្តចៈសម្បយុតតាំងឧបេអហេតកៈ18ឧបេខាសហកតាំងចក្ខុវិញ្ញាណអកុសលវិបាកចិត្តតាំងទេសនាចិត្តតាំងឧបេខាសហកតាំងសោតវិញ្ញាណអកុសលវិបាកចិត្តតាំងទេសនាចិត្តសយវនៈសវនៈចិត្តតាំងឧបេខាសហកតាំងធានវិញ្ញាណអកុសលវិបាកចិត្តតាំងធាយនៈចិត្តតាំងឧបេខាសហកតាំងជីវហាវិញ្ញាណអកុសលវិបាកចិត្តតាំងសាយនៈចិត្តតាំងទុក្ខសហកតាំងកាយវិញ្ញាណអកុសលវិបាកចិត្តតាំងបសនៈចិត្តតាំងឧបេខាសហកតាំងមនោធាតុអកុសលវិបាកចិត្តតាំងសម្បទេឆនៈចិត្តតាំងឧបេខាសហកតាំងមនោវិញ្ញាណធាតុអកុអហេតអកុសលវិបាកចិត្តតាំងសន្តិរណៈចិត្តតាំងឧបេខាសហកតាំងចក្ខុវិញ្ញាណកុសលវិបាកចិត្តតាំងទស្សនៈចិត្តតាំងឧបេខាសហកតាំងសោតវិញ្ញាណកុសលវិបាកចិត្តតាំងសវនៈចិត្តតាំងឧបេខាសហកតាំងធានវិញ្ញាណកុសលវិបាកចិត្តតាំងហិរញ្ញៈចិត្តតាំងឧបេខាសហកតាំងជីវហាវិញ្ញាណកុសលវិបាកចិត្តតាំងសាយនៈចិត្តតាំងសុខកសហកតាំងកាយវិញ្ញាណកុសលវិបាកចិត្តតាំងឧបសនៈចិត្តតាំងឧបេខាសហកតាំងមនោធាតុកុសលវិបាកចិត្តតាំងសម្បដិញ្ញខន្ធចិត្តតាំងឧបេខាសោមនោសហកតាំងមនោវិញ្ញាណធាតុមនោវិញ្ញាណធាតុកុសលវិបាកចិត្តតាំងសន្តិរណចិត្តតាំងឧបេខាសហកតាំងមនោវិញ្ញាណធាតុកុសលវិបាកចិត្តតាំងសន្តិរណចិត្តតាំងឧបេខាសហកតាំងមនោធាតុអហេតកៈកិរិយាចិត្តតាំង
បញ្ចវីរិយវចនៈចិត្តតាំងឧបេខាសហកតាំងមโนវិញ្ញាណធាតុអហេតុកកិរិយាចិត្តតាំងមโนវិមโนទ្វារាវចនៈចិត្តតាំងសោមនោសសហកតាំងមโนវិញ្ញាណធាតុអហេតុកកិរិយាចិត្តតាំងហសិតុផាតចិត្តតាំងអរគុណចំបងម៉ាឌីណាតគាត់បន្តចាសូមអរគុណលោកអូនញាមសក្ការលោកម្ចាស់ខ្ញុំករណាសូមនមស្ការលោកម្ចាស់ជំរាបសួរលោកគ្រូជំរាបសួរបងប្អូនធម្មញាតិទាំងអស់គ្នាខ្ញុំសូមសូត្រនៅកម្មវចរៈចិត្ត24ដួងដូចតទៅមហាកុសល8ដួងមហាវិបាក8ដួងមហាកិរិយា8ដួងសោមនោសសហកតាំងញាណសម្បយុតតាំងតោមនោសសហកតាំងញាណសម្បយុតតាំងចង់វិញតោមនោសសហកតាំងញាណសម្បយុតតាំងអសង្ខារិកំសសង្ខារិកំមហាកុសលចិត្តតាំងមហាវិបាកចិត្តតាំងមហាកិរិយាចិត្តតាំងសោមនោសសហកតាំងញាណសម្បយុតតាំងសសង្ខារិកំមហាកុសលចិត្តតាំងមហាវិបាកចិត្តតាំងមហាកិរិយាតាំងតោមនោសសហកតាំងញាណសម្បយុតតាំងញាណវបប្រយុតតាំងច្រឡំញាណវបប្រយុតតាំងអសង្ខារិកំសសង្ខារិកំមហាកុសលចិត្តតាំងមហាវិបាកចិត្តតាំងមហាកិរិយាចិត្តតាំងតោមនោសសហកតាំងអញូបាេណខាអូបេខាឧបេខាសហកតាំងញាណសម្បយុតតាំងអសង្ខារិកំសសង្ខារិកំមហាកុសលចិត្តតាំងមហាវិបាកចិត្តតាំងមហាកិរិយាចិត្តតាំងឧបេខាសហកតាំងញាណវបប្រយុតតាំងអសង្ខារិកំសសង្ខារិកំមហាកុសលចិត្តតាំងមហាវិបាកចិត្តតាំងមហាកិរិយាចិត្តតាំងមហកតចិត្ត27ដួងមានរូបវចរៈចិត្ត15ដួងអរូបវចរៈចិត្ត12ដួងវិតកវិចារបិតិសុខេកកតាសហិតังបតមច្ឈានណៈបតមច្ឈានណៈកុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងចារបិតិសុខេកកតាសហិតังទុតិយឈានណៈទុតិយឈានកុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងបិតិសុខេកកតាសហិតังតតិយឈានណៈកុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងសុខេកកតាសហិតังចតតិឈានណៈកុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងសុខេកកតាសហិតังបញ្ចមាឈានណៈកុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងអរូបវជ្រៈចិត្ត12ដួងឧបេខាឧបេខេកកតាសហិតังអាកាសានញ្ញាយតនៈ
កុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងឧបេខេកកតាវិញ្ញាណញ្ញាយតនៈកុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងឧបេខេកកតាតហិតាំងអាកិញ្ចញ្ញាយតនៈកុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងឧបេខេកកតាសហិតាំងនិវសញ្ញានិសញ្ញាយតនៈកុសលចិត្តតាំងវិបាកចិត្តតាំងកិរិយាចិត្តតាំងសូមអនុមោទនាសូមគោរពលាលោកគ្រូបងប្អូនទាំងអស់ណាសូមថ្វាយបង្គំគុណម្ចាស់លោកគ្រូនិងធម្មយាទាំងអស់ខ្ញុំសូមសូត្រលោតកតរៈចិត្ត40ដួងវិតកវិចារៈបៃតេសុខេកកតាសហិតាំងបឋមជាណៈសោតាបតមៈចិត្តតាំងសោតាបតផលចិត្តតាំងសកតាគិមិមៈចិត្តតាំងសកតាគិមិផលចិត្តតាំងអនាគិមិមៈចិត្តតាំងអនាគិមិផលចិត្តតាំងអរហតមៈចិត្តតាំងអរហតផលចិត្តតាំងវិចារៈបៃតេសុខេកកតាសហិតាំងទុតិយជាណៈសោតាសោតាបត្តមៈចិត្តតាំងសោតាបត្តផលចិត្តតាំងសកតាគិមិមៈចិត្តតាំងសកតាគិមិផលចិត្តតាំងអនាគិមិមៈចិត្តតាំងអនាគិមិផលចិត្តតាំងអរហតមៈចិត្តតាំងអរហតផលចិត្តតាំងបៃតេសុខេកកតាសហេតាំងតកយជាណសោតាសោតាបត្តមៈចិត្តតាំងសោតាបត្តផលចិត្តតាំងសកតាគិមិមៈចិត្តតាំងសកតាគិមិផលចិត្តតាំងអនាគាមិមៈចិត្តតាំងអនាគាមិផលចិត្តតាំងអរហតមៈចិត្តតាំងអរហតផលចិត្តតាំងសុខេតកតាសហេតាំងចតុតជាណៈសោតាបតមៈចិត្តតាំងសោតាបតផលចិត្តតាំងសកតាគាមិមៈចិត្តតាំងសកតាគាមិផលចិត្តតាំងអនាគាមិមៈចិត្តតាំងអនាគាមិផលចិត្តតាំងអរហតមៈចិត្តតាំងអរហតផលចិត្តតាំងឧបេខេកកតាសហេតាំងបញ្ញជាណៈសោតាបតមៈចិត្តតាំងសោតាបតផលចិត្តតាំងសកតាគិមិមៈចិត្តតាំងសកតាគិមិផលចិត្តតាំងអនាគិមិមៈចិត្តតាំងអនាគិមិផលចិត្តតាំងអរហតមៈចិត្តតាំងអរហតផលចិត្តតាំងបាញ់គុំជាគុំចា បណ្ដាសូមមកសក្ការៈលោកម្ចាស់គ្រូទីគ្រប់សក្ការៈជម្រាបសួរបងប្អូនធម្មមិត្តធម្មញាទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់កណ្ដកៈបច្ឆាទី3ជាថ្មីម្ដងទៀតថ្ងៃនេះដល់កម្មវិធីសិក្សាសូមប្រធាននិមន្តលោកម្ចាស់គ្រូដើម្បីចាប់ដឹកនាំកម្មវិធីហើយសូមបងប្អូនទាំងអស់បងអោនចិត្តគ្រប់នមស្ការលោកម្ចាស់គ្រូនិងនមស្ការគុណរតនត្រ័យទាំងអស់គ្នាទៀតខ្ញុំប្រកាសណាតំណាងឲ្យសិក្ខាកាមទាំងអស់សូមនមស្ការចំពោះលោកម្ចាស់គ្រូទីគ្រប់សក្ការៈសូមរតនានិមន្តដើម្បីសម្ដែងពធដូចទៅខាងសាធម្មរតនានខាងនេះនមស្ការចូលទៅតទៅរិទ្ធិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៃញ្ញាធម៌ទាំងពួងដោយប្រពេចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយបាទថ្ងៃនេះគឺថ្ងៃច័ន្ទយើងបានជួបគ្នាសាថ្មីក្នុងការសិក្សាមេរៀនបរិច្ឆេទទី3គណៈកសង្ហវិភាកយើងមុនបន្តយើងលើកមេរៀនចាស់ជើងញាតិញោមដែលមានឈ្មោះសម្រាប់ឆ្លើយសំណួរសប្តាហ៍នេះ
Xong anh chơi. cả na thay cùng cùng cha cừu ở sông núi tây pi nâng cả na chlao được cùng miên kê chmu chẳng đái lùng cha cừu phụ ấy khơi trong chmu cả na vận tay từ câu học Trời ơi, nắng bàn tay lục chặt rồi đã bột mình. chẳng chẳng mang nhom xuống bỏ nhom khai mẹ nhom tới dân chlao khóc chẳng á À, bóng man là bóng phá ôn lực rung bột sở bóng man bóng. tê nhom khai lô không chạy dân viên kia chmu chẳng á lô cừu tập pi nhom À, chlao miền được tê, à, bên phá ôn lực rung bột sở bóng mà riêng tê, miền tê bốn chinh linh tê và bột chinh lý ăn miền tê. con lực lượng nhóm sân say nhóm này vận tay nhưng không từ cô nhưng mà thấy gì Bốn này mà sẽ bật này cho lòng cụ bật sử vong nào. Ta chơi nhau. À, nhóm bê xâm á. Ngặt chơi mấy nhóm. Bê xâm á ngày muốn cho số đề ta. Điểm sao giờ lại thấy trai xuống đó chạy như đang ấy. có thể xa chỗ cho kêu bạn đại ai đi đến cả đàn mau rồi chồng mau hay càng nghe đi bằng bằng chuẩn hình miền bắc tại tiện thần đông từ nhận lời thế mà Ở ban là cro phụ ấy nó khơi nó bậc căn cả được thay chỗ mà tiền tiền nhé là cro lấy nhầm chuẩn nó các ban là cro ba tuần là ti bọn cro anh trời tài tiện tông nhận lời thằng ông hỏi lời nhé. ở ở đăng thang là cro đã tuần ti ở ở đăng tầm ngày nè À, trên bảo chữ Ừ. xin đồ tìm môi ta chỗ tệ sự than miên phần man sự than là vậy kha cái nào xong chưa chỗ tệ than miên bay sự than cứ chân lo chỉ vốn năng bắt sân thế chia chỉ vốn về rẻ môi chân lo phổ vén hay năng bắt sân thế chia chỉ vốn về rẻ môi tiền chân lo tạ tiền làm phần nã năng bắt sân thế chia tạ tiền làm phần nã về rẻ môi tiền tất cả bài năng chắc rồi anh công đồng trang cơ đôi dùm xô bọn nhập thần dùm xô lực cơ đôi nhóm trao dùm một tí bây ta rụt thuyên năng niêm là thuyên khó khăn niêm mặt đất rụt thuyên chồng lai rụt thuyên chia play out thuyên ban chạy vì nhân chất ca lang tự tu đăng rõm đăng ban chạy rõm đai bán đá rụt xong lên lân rụt phát tập bẹ năng chia hai ឲ្យវិថីចិត្តកើតឡើងតាមបញ្ចទ្វីវិថីទីផងចំណែកនាមមទ្វីបានដល់ប្រវាំងចិត្តដែលជាផ្លូវឲ្យមโนវិញ្ញាណធាតុកើតឡើងទទួលដឹងអារម្មណ៍6ផងនិងជាហេតុឲ្យវិថីចិត្តកើតឡើងតាមមโนទ្វីវិថីផងអរគុណលោកម្ចាស់គ្រូជំរាបសួរលោកគ្រូមកវិញនេះBon vịnh này bon cặp vịnh này công con mỗi vậy kỳ vậy kỳ cái trẻ bon vịnh này con bon chanh đa khơi nhở gọt khơi gọt châu vương nưng bon vịnh này
បាត់បីអ្នកមានកោះកុងមានសបីមានសុំអ្នបកងកោះបកុងងជួជួយយផងជួយគាត់ផងអាធិនអាធិនកណាសុំកាចាស់គ្រូកណាសុំកាសាយចំនួនទី3តាហេតុអ្វីមโนទ្វាអង្គធម៌បានដល់ស្រវាំងចិត្ត19ដួងបានជាមโนទ្វាអង្គធម៌បានដល់ស្រវាំងចិត្ត19ដួងគឺជាឧបតិទ្វាដល់ទូហេតុឬជាផ្លូវនាំឲ្យមโนទ្វាកើតទទួលអារម្មណ៍ទាំង6ស្រវាំងចិត្តនេះជាអ្នកបើកទ្វាឲ្យគេចូលប៉ុណ្ណោះមិនដឹងអារម្មណ៍ចិត្តនិងចេតសិកទេអរគុណចាស់គ្រូណាសង្គមលាតោះខ្ញុំកកម៉ាចកកម៉ាចឲ្យនិយាយជមួយករៀនសិនហើយសិស្សប៉ាកែចាស់គ្រូប៉ុន្តែប៉ាកែរៀនតែរៀនប៉ាកែដូចមិនសូវម៉ែនទេកណាមហ៊ានថាទេតែប៉ាកែរៀនគឺ10ថ្នាក់តែឯងសំភារកំយាយកុំម៉ែន001ចាស់គ្រូថ្នាក់យើងគាត់គោលកងមុនគេទៀតអត់ទេសំជើញអ្នកជំនួសដឹកមីងលុយលៀងជួយនិយាយមកចត់ប៉ុន្មានចូលកណាស្វែងកូនគុំម្ចាស់កណាសូមឆ្លើយសំណួរទី4ហេតុអ្វីអបអនាជីវ័ន26ជាអេកតទ្វារិកចិត្តចម្លើយអបអនាជីវ័ន26ជាអេកតទ្វារិកចិត្តវល់កើតតាមមនុស្សទ្វាតែម្យ៉ាងអរគុណគុំម្ចាស់ខ្ញុំស៊ូសុភីបាទទេខ្ញុំសុភីដកឃើញចូលចាស់គ្រូឃើញចូលចាស់ក្រោឆែករឈ្មោះជអត់ើឃញើញអ្នកមិញស៊ីផោតស៊ីដូចគ្នាសុភីសំទោលោកគ្រូមិញខ្ញុំបាច់លុតចេញក្រៅសេវាលោកគ្រូអូនិយាយមកដល់វិញហើយឆ្លៃបាត់ដែរអត់អីទេអ្នកមិញស៊ីផោសំជើញជំនួសអ្នកមិញសុភីសុភីស៊ីផងបាទតែមិនចាក់ចេញលោកម្ចាស់បាទមានអ្នកឆ្លៅកណាសុំជំនួសឆ្លៅសាកលោកមើលត្រូវអត់សោះថ្មីនឹងគុណចាស់ជួយនេះផងនឹងគុណកណានឹងយ៉ាងមិនដែរឃើញនេះវិញការសំណួរកណាឆ្លៅសំណួរទី5ហេតុអ្វីការមជីវ័ន29ជាអេកៈអេកតិករកៈអនេតន្តៈព្រោះតាមជីវ័ន29ដឹងអារម្មណ៍តាមវាតែម្យ៉ាងគត់ចារគុណម្ចាស់គណៈជាឆ្លៅអត់ញោមហៅថនកកកងបានបានតាមចាប់រងមិនដែលចូលទៅក្នុងធម្មយេតនា
តើទី6តើចិត្តអ្វីខ្លះมันអាចកើតតាមមនោធាចិត្តដែលមានកើតបានមនោធាគឺវិបញ្ចវិញ្ញាណ10និងមនោធា3មហាកតចិត្ត9បានគុំលៀងទៅទៅតោះហ្នឹងហើយតោះចឹងយ៉ាងកាយចម្លើយចឹងស្ថានមានចតិស្ថានមាន3គឺចន្លោះជីវ័នបដិសន្ធិជាជាវណវិរៈចន្លោះពវាំងបដិសន្ធិជាជាវណវិរៈចន្លោះតតានិងបដិសន្ធិជាតតាលវណវិរៈហើយរូបទ្វារនិងនាមទ្វារខុសគ្នាត្រង់រូបទ្វារគឺច្រកចូលតាមរយៈប្រសន្តរូប5ដែលជារូបធម៌ចំណែកនាមទ្វារគឺច្រកចូលតាមពវាំងកិច្ច19ដែលជាពវាំងកិច្ចគប់វិជ្ជតៈហ្នឹងហើយតែជានាមធម៌ដែលយកពវាំងកិច្ចទាំង19ហៅថាជាមនោទ្វារនោះចំណែកមនោទ្វារបានដល់ពវាំងកិច្ច19ពីព្រោះវាជាពវាំងកិច្ចគប់វិជ្ជតៈដែលកើតឡើងដើម្បីកាត់ប្រវាំងឡើងកាន់វិថីតើបយកប្រវាំងកិច្ច19ជាមនោទ្វារដោយសារវាសម្រាប់កាត់វិថីចិត្តកាត់ប្រវាំងដើម្បីឡើងកាន់វិថីបើអត់មានប្រវាំងក៏វិជ្ជាតៈទេកាត់បដាច់ទេមនោទ្វារមិនអាចកាត់បានឡើយទី4ដែលថាអបនាជីវ័នហ្នឹងជាមនោទ្វារតែម្យ៉ាងពីព្រោះវាដឹងបញ្ញត្តិហើយនឹងដឹងព្រះនិព្វានជាអារម្មណ៍ដូច្នេះតើតាមមនោទ្វារទៅដឹងប្រកបនៅបញ្ញត្តិឬក៏ព្រះនិព្វាននោះបានទី5កាមជីវ័នដែលជាឯកន្តៈអានេកន្តៈនៅក្នុងឯកទ្វារិកៈពីព្រោះណាដឹងបានទ្វារច្រើនមិនមែនទ្វារតែមួយដឹងតាមបញ្ញទ្វារឬក៏យើងនិយាយថាដឹងតាំងទ្វារ6នឹងតែម្ដងបានជាឯកន្តៈក្នុងឯកទ្វារអត់បានវាតែជាអនេកន្តៈបានទី6ចិត្តដែលមិនអាចកើតតាមមនោទ្វារមាន22គឺទ្វេបញ្ញវិញ្ញាណចិត្ត10មនោធាត3និងមហកតវិបាក9ចាប់ញញោមញញោមផមសភាជួយកណាថ្លែងគុំលោកម្ចាស់គ្រូកណាមានចម្ងល់ត្រង់ចម្លើយសំណួរទី6ហ្នឹងហេតុអីក៏យកមហាកតវិបាក9ព្រោះកណាគិតថាមហាកតវិបាក9ហ្នឹងវាជាចិត្តដែលកើតក្រៅទ្វារចិត្តទ្វាវិមុតចិត្តអញ្ចឹងបើសិនជាយកមហាកត9ហ្នឹងវាគួរតែយកចិត្ត10ដួងទៀតគឺឧបេក្ខា2ហើយនឹងមហាវិបាក8ទៀតចាស់គ្រូសូមចាស់គ្រូជួយរំកាយសេចក្តីកន្លែងហ្នឹងទីលោកចាស់ចិត្ត10ដួងទៀតវាមិនមែនកើតក្រៅទ្វារសិតទេវាកើតក្រៅទ្វារផងក្នុងទ្វារផងណាបើនៅក្នុងមហាកតាវិបាក9ហៅថាទ្វារវិមុតតចិត្តសបថារួចចាក់ទ្វារទាំងពួងទាំងអស់តែម្ដងទ្វារ1ក៏អត់ទ្វារ5ក៏អត់ទ្វារ6ក៏អត់ចំណែកចិត្ត10ដួងទៀតជាអា
ឆៈទ្វារវិមុតប៉ុន្តែมันមានសព្វពាក្យសព្វថាហ្នឹងមានន័យថាវាកើតក្រៅទ្វារខ្លះក្នុងទ្វារខ្លះអញ្ចឹងបើដាក់វាថារួចចៈទ្វារដាក់មិនត្រូវព្រោះវាកើតក្នុងទ្វារផងហើយនឹងក្រៅទ្វារផងដាក់ចូលមកវាអត់ត្រូវតែនេះអត់ទាំងហ្មងអត់ទាំងអស់ទ្វារអត់ទាំង6ទ្វារហ្នឹងហើយប៉ុណ្ណឹងខ្ញុំហើយអរគុណទៀនអញ្ចឹងបានន័យថាចិត្ត10ដួងនោះវាកើតក្រៅទ្វារផងក្នុងទ្វារផងអញ្ចឹងលោកចាហ្នឹងហើយប៉ុន្តែចំពោះមហាកតវិបាកគឺវាផុតទ្វារអញ្ចឹងបានយកវាចូលបានគ្រប់ចូលហ្នបឹងាហនើយអរគណាទៀនគណាយល់ហើយអរគុណទៀនហ្នឹងហើយកិច្ចបីបដិសន្ធិវិញ្ញាណចិត្តតេក្រៅទ្វារសត្វចឹងញាតិញោមត្រូវច្រើននេះទី6តែឃើញអ្នកទៅសេ13ច្រើនដល់អ្នកគណៈ13គណៈសរសេរ13លោកម្ចាស់គ្រូគណៈអត់គិតដល់មហាកតវិបាក9ផងលោកម្ចាស់រ៉ូទ័រគណៈខុសលោកម្ចាស់គណៈដតាែក់យើងមហាកត9ហើយមហាកតវិបាក9ហើយគណៈសុខសាប់គណៈដកវិញម្ចាស់គ្រូសុខសាប់អង្គុយដូចសុខសាប់ហ្នឹងដកវិញខុសបើយើងអត់បោកទេចំនួនចិត្តក៏អត់គ្រប់ទៀតយើងមើលមโนទ្វារមានប៉ុន្មាន67មែនទេ67បើយើងដាក់13 13បូក17បាន67បានប៉ុន្មានបាន80ជាបាត់ចិត្តគេ9ទៀតទៅណាមិនគ្រប់60 89ខណៈបាត់ចឹង9មិនបូក9ទៀតបានគ្រប់89ដួងចឹងបាត់ចិត្តគេណាចឹងប៉ណ្ណឹងឯងចប់គណៈនមស្ការព្រះគុំចក្រូគណៈសុំកម្មតោមិញឡើងគេមកទិញរវ័នចក្រូឲ្យបានឆ្លៃគណៈសុំកម្មតោមចក្រូមួយអីគេមកញោមអូវិញនេះចក្រូគណៈនៅម្នាក់ឯងហើយគេមកទិញរវ័នហើយគណៈអត់បានឆ្លៃចំនួនចក្រូគណៈសុំកម្មតោមបាទតោះចឹងយើងបន្តមេរៀនអត់អីទេអ្នកមិញឈរជើងមួយអីបានហើយមិនធ្វើអីទេដោយមេរៀនរបស់យើងហ្នឹងយើងទ្វាររបស់យើងហ្នឹងចិត្តចាប់ហើយហើយចិត្តស្អែកនឹងចាប់ក៏មិនដឹងហើយចិត្តស្អែកនឹងចាប់ខណ្ឌស្អែកចូលអរមណសង្គ្រហៈមេរៀនទ្វារតិចទេត្រូវយល់ទេយ៉ាងសប្តាហ៍មុនយើងរៀនម្ដងមโนទ្វារិកចិត្តដែលមាន67ចឹងយើងវិធីគិតងាយងាយញាតិញោមយកតែ67 89ដក67សមានសេចូលក៏បានដែរនេះវាវិធីងាយមួយទៀតណាហ្នឹងចឹងវានឹងចេញចម្លើយតែ
តែมันកើតក្នុងមโนទ្វារប្រមាណទាំងអេកន្តៈអត់អនេកន្តៈមានន័យថាអត់អត់ទាំងអេកន្តៈអត់ទាំងអនេកន្តៈអានឹងគឺអត់ទាំងអស់តែម្ដងអញ្ចឹងវាអត់មាននៅក្នុងទ្វារហ្នឹងបញ្ជាក់ថាចិត្តហ្នឹងអត់មានក្នុងទ្វារហ្នឹងទេណាដូច្នេះចំនួនចិត្តមានប្រមាណប៉ុណ្ណឹងក្នុងមโนទ្វារបន្តទៅបញ្ញត្វេរិកៈចិត្តមាន44ក្នុងនឹងអេកន្តៈមានតែ3គឺមโนធាតុ3អនេកន្តៈ41ណាដូចអនេកន្តៈក្នុងមโนទ្វារដែរជាង41នេះគឺដឹងអារម្មណ៍បានច្រើនយ៉ាងไงមโนធាតុ3យើងក៏ជ្រាបឲ្យវាធ្វើកិច្ចបាន2សម្បតិចនៈកិច្ចនិងអវចនៈកិច្ចអវចនៈរៀបរកតាមបញ្ញត្វាសម្បតិចនៈក៏ទទួលតាមបញ្ញត្វាតែម្យ៉ាងគត់ម្ដងនឹងបាន5ទ្វា5តែម្យ៉ាងអត់មានលើសហ្នឹងឯងចំណែកអនេកន្តៈដែលថាបានដល់5ទ្វាដែរនោះតាមពិត6ទ្វាប៉ិនកន្លែង5ទ្វាក៏និយាយអញ្ចឹងបានលើកដាក់អនេកន្តៈក្នុងមโนទ្វាតែមានអីបានអនេកន្តៈក្នុងមโนទ្វាតែអតិសាបញ្ញត្វាវាកើតដែរនឹងអេកទ្វេរិកវិការទៀតដល់អញ្ចឹងបានឈ្មោះថាអនេកន្តៈហ្នឹងហើយហេតុអីបានអនេកន្តៈក្នុងបញ្ញទ្វាពីព្រោះមโนទ្វាមានឈ្មោះគាត់ដែរមានឈ្មោះចិត្តហ្នឹងដែរហ្នឹងហើយប៉ុន្តែបញ្ញទ្វាក៏មានគឺវិថីចិត្តហ្នឹងវាទទួលអារម្មណ៍បន្តពីបញ្ញទ្វាមកហ្នឹងហើយយើងលើកពីវិថីចិត្តមកយើងនឹងឃើញវាបន្ទូលបន្តមកឧទាហរណ៍អតីតពវាំងណាពវាំងអចលនៈចេតៈចឹងមកអវចនៈទ្វិបញ្ញវិញ្ញាណសម្បតិចនៈសន្តេរណៈវោថាវណៈហើយជីវ័នហើយតតេណាអញ្ចឹងក្នុងវិថីទាំងអស់ហ្នឹងតាមទ្វារ5ហ្នឹងបើទទួលអារម្មណ៍ណាហើយវិថីចិត្តដតៃក៏ទទួលអារម្មណ៍តាមវាហ្នឹងដែរហ្នឹងឧទាហរណ៍ចក្ខុទទួលរូបសម្បតិចនៈក៏ទទួលរូបសន្តេរណៈក៏ទទួលរូបអារម្មណ៍វោថវណៈក៏ទទួលរូបសំឡេងក៏ដូចគ្នាណាបើសំឡេងហ្នឹងតាមបដិឆានៈសន្តិណៈវុដ្ឋវណៈទទួលសំឡេងជីវ័នក៏ទទួលសំឡេងដូចគ្នាតតិរមណៈក៏ទទួលសំឡេងដូចគ្នាអញ្ចឹងទទួលរូបសំឡេងផ្លិនរសបតលក្នុងបញ្ចទ្វារវិថ័យហ្នឹងអ่ะតើចិត្តហ្នឹងឲ្យឈ្មោះថាបញ្ចទ្វារវិបញ្ចទ្វារជាអនេកន្តៈហើយឈ្មោះតែទទួលតាមបញ្ចទ្វារណាពីព្រោះបញ្ជូនមកតាមទ្វារហ្នឹងរួចមកលើកពីថ្ងៃមុនពីច្រករបស់ទ្វារមាន5ហ្នឹងគេចូលតាមច្រកខាងកើតព័ត៌មានហ្នឹងបញ្ជូនមកខាងតាមទិសខាងកើតអញ្ចឹងអ្នកក្នុងគេធ្វើការហ្នឹងណាមកទិសណាក៏ទិសទៅខ្ញុំទទួលទាំងអស់ប៉ិនគេសួរថារបាយការណ៍មកពីច្រកណាថាច្រកខាងកើតខាងកើតហ្នឹងទៅដល់ដូចបញ្ចទ្វារអញ្ចឹងតែពីផ្នែកវិទ្យាទ្វារមកទ្វារតាទ្វារវាកាយបញ្ជាក់ព័ត៌មានហ្នឹងមកតាមណាតិន្នន័យហ្នឹងវាមកតាមណាហ្នឹងហើយ
ដូចអ្នករកស៊ីច្រើនក្រុមហ៊ុនអញ្ចឹងអ្នកខ្លះគាត់រកស៊ីណា5ក្រុមហ៊ុនអ្នកខ្លះ6ក្រុមហ៊ុនរកស៊ីទឹកសុទ្ធផងរកស៊ីទឹកភ្លើងផងទឹកផងផ្សេងទៅភ្លើងនោះផ្សេងទៅខាងការ៉ាសាំងនោះមួយទៅខាងវិងដូលុយនោះមួយទៅហ្នឹងហើយហើយខាងណាទៀតខាងហាងលក់សម្លៀកបំពាក់នោះមួយទៅហ្នឹងហើយអញ្ចឹងបោកចូលគ្នាមកតាមណាប្រភពលុយហ្នឹងខែហ្នឹងខាងការ៉ាសាំង10,000ខាងនោះ10,000បោកចូលគ្នា6ក្រុមហ៊ុនហ្នឹងខែហ្នឹងបាន60,000ហ្នឹងហើយច្រកផ្សេងផ្សេងគ្នាមកប៉ុន្តែខាងក្នុងគេធ្វើការតែមួយហ្នឹងហើយប៉ិនគេឲ្យឈ្មោះថាលុយចំណេញតាមវិញប៉ុណ្ណេះលុយចំណេញតាមលក់ទឹកសុទ្ធប៉ុណ្ណេះហ្នឹងហើយសរុបលទ្ធផលមកណាកើតបាបឬក៏កើតបុណ្យហ្នឹងសរុបមកតាមទ្វារភ្នែកទៅចិត្តអកុសលកើតទៅសរុបទៅកើតទោសៈអស់មួយម៉ោងបាបអស់មួយម៉ោងអោសរុបតាមតិចស្ដាប់ព័ត៌មានរឿងគេឆ្លោះគ្នាកើតទោសៈអស់មួយម៉ោងទៀតទៅមើលគ្រឿងអលង្ការមើលហ្នឹងកើតបាបអស់មួយម៉ោងឬក៏មើលរឿងភាគណែកើតលោភៈអស់មួយម៉ោងទៅសរុបទិន្នន័យទៅ6ព័ត៌មានឬក៏5ព័ត៌មានហ្នឹងក្នុងមកព័ត៌មានអស់មួយម៉ោងអញ្ចឹង5ម៉ោងហ្នឹងហើយអស់5ម៉ោងហ្នឹងហើយ5ម៉ោងហើយនៅក្នុង5ម៉ោងហ្នឹងអត់មានបន់ទេមានតែលោភៈហើយនឹងតោសៈអញ្ចឹងចែកគ្នាទៅចង្កាលតោសៈអស់3ម៉ោងហ្នឹងហើយលោភៈអស់2ម៉ោងហ្នឹងហើយហ្នឹងក្នុងកិច្ចការងារហ្នឹងអាហ្នឹងអ្វីដែលប្រកាសយើងចាប់បានវាមានវិធ័យដែលយើងចាប់មិនបានតាមមិនទាន់ព្រោះយើងមួយថ្ងៃហ្នឹងយើងក្នុងវិធ័យហ្នឹងប្រហែលជា7 20ម៉ោងឯណោះណាអ្នកខ្លះគេងតែ4ម៉ោងមានន័យធ្វើការក្នុងវិធ័យ20ម៉ោងណាអ្នកគេង6ម៉ោងអ្នកធ្វើក្នុងការងារក្នុងវិធ័យ20ណាមែន18ម៉ោងអញ្ចឹងទៅអង្គ6ម៉ោងអញ្ចឹងក្នុងវិធ័យរយៈពេល16ម៉ោងហ្នឹងតាមទ្វារណាណាដោយក្រុមហ៊ុនយ៉ាងយ៉ាងចំណេញបានបានសរុបមកមួយថ្ងៃហ្នឹង5ក្រុមហ៊ុនដែលយើងកាន់ហ្នឹងចំណេញបានបានសរុបមកថាអូបានចំណេញបាន10,015ក្រុមហ៊ុនហ្នឹងនេះមកក្រុមហ៊ុនបាន2,000ហ្នឹងទៅយ៉ាងបាន10,000 ដុល្លារសរុបជាលុយហើយយើងសរុបបាបមកភ្នែកតិចច្មោះដាតកាយ5ទ្វារសរុបទៅកើតបាតបាន16ម៉ោងណាអោះបាបដៃលោភៈដៃតោសៈនឹងអោះ2ទៅ10ម៉ោងឧទាហរណ៍ហ្នឹងហើយមាន4ម៉ោងទៀតនៅសល់ពេលរៀនធម៌ចឹងអា12នេះខាតទេឡុងចង់ខ្សែធនចូលដើមចំណេញបានតែ4ម៉ោង
នឹងរៀនធម៌ស្ដាប់ធម៌ពិចារណាធម៌ធ្វើសមាធិធ្វើទានរក្សាសីលបដិបត្តិអប់រំចិត្តមានពេលតែ4ម៉ោងទេអញ្ចឹងថ្ងៃហ្នឹងគឺចំណេញបានតែ4ម៉ោងទេណាប្រហែល2ដល់10ម៉ោងនេះខាតទាំងអស់ណាអញ្ចឹងចំណូលថ្ងៃហ្នឹងបានប៉ុណ្ណឹងអញ្ចឹងបើយើងរៀនកណនីទៅតាមផ្លូវចិត្តហើយសង្កេតទៅតាមច្រកនៃទ្វារទាំង6ណាយើងនឹងឃើញថាយើងនឹងចំណេញប្រមាណចំណេញហ្នឹងគឺថាចិត្តដែលជាកុសលហ្នឹងប្រមាណជីវ័នសេចក្តីល្អហ្នឹងធ្វើបានប៉ុណាហ្នឹងហើយនឹងបើយើងប្រៀបជាមួយនឹងការចំណេញខាតលុយកាក់មកប្រៀបជាមួយនឹងការចំណេញបន់ចម្រើនផ្លូវចិត្តចម្រើនកុសលវិញយើងគេថាឲ្យតែចិត្តបាបនឹងខាតហ្នឹងថ្ងៃហ្នឹងហ្នឹងហើយព្រោះអ្នកដែនគោរពគេប្រាប់គ្នាអញ្ចឹងតែអត់មានសតិក្នុងការបដិបត្តិធម៌ដេកដើរឈរអង្គុយហ្នឹងគេតែដៀលហើយគេថាជីវិតអ្នកឯងខាតអីជីវិតរបស់អ្នកឯងហ្នឹងមិនជាលាភទេណ៎អញ្ចឹងចាប់ពីពេលហ្នឹងទៅអ្នកឯងត្រូវតម្កល់សតិបែបនេះបែបនោះអញ្ចឹងជីវិតរបស់អ្នកឯងនឹងជាលាភវិញណ៎បើយើងប្រៀបជាមួយលាភលុយកាក់មានន័យយើងគិតពីផលចំណេញដែលយើងប្រឹងរកស៊ីមកមួយខែចំណេញប៉ុន្មានសល់លុយប៉ុន្មានក្នុងធនាគារសល់លុយប៉ុន្មានក្នុងដៃដែលយើងអាចគ្រប់គ្រងជីវភាពទៅមុខទៀតហើយបើយើងប្រៀបជាមួយនឹងផ្លូវចិត្តដែលគិតអំពីចម្រើនរួចផុតចាកទុក្ខឬក៏ចម្រើនឲ្យសេចក្តីល្អគឺមានតែសង្កេតពិនិត្យមើលទៅក្នុងជីវន្តចិត្តរបស់យើងយើងសមល្អបានមែនណាខាតមែនចំណេញមែនគឺយើងអ្នកដឹងខ្លួនឯងហើយបើថាមើលទៅជីវិតមួយថ្ងៃហ្នឹងមិនសូវចម្រើនដោយកុសលទេណាចាប់ផ្ដើមមានស្មារតីមានសតិមានសម្បជញ្ញៈដឹងខ្លួនខំប្រឹងប្រែងអប់រំនិងចម្រើនសេចក្តីល្អតទៅទៀតទៅតាមទ្វារទាំង6ហ្នឹងតែថាចម្រើនកុសលហ្នឹងញាតិញោមកុំច្រឡំថាតាល់តែទៅវត្តតាល់តែទៅធ្វើទានដល់អស់លុយរក្សាសីល5មានអស់លុយណាអប់រំចម្រើនប្រកបដីជាមួយទ្វារទាំង6ហ្នឹងណារៀនពីទ្វារនេះយើងឃើញទ្វារ1ទ្វារ6ទ្វារអីឃើញច្រើនមែនប៉ុន្តែអ្វីដែលយើងត្រូវដឹងថាទ្វាររបស់យើងរាល់ថ្ងៃត្រូវតាមដានទៅទ្វារ6ហ្នឹងឯងណានឹងជាព្រះរាជាគ្រប់គ្រងទ្វារ6ជាធំលើទ្វារទាំង6ឆៈទ្វារាធិបតិរាជាណាជាព្រះរាជាគ្រប់គ្រងទ្វារទាំង6ចឹងបើយើងគ្រប់គ្រងទ្វារទាំង6បានជោគជ័យជោគជ័យនេះមានន័យថាដល់ចំណុចកំពូលនៃសាសនាព្រហ្មចរិយធម៌របស់ព្រះពុទ្ធឯងណាព្រោះយើងដែលខ្វះសតិនឹងឯងដែលព្រះអង្គសម្ដែងសតិទេសังនិវេរណំយើងវាខ្វះសតិដើម្បីជាគ្រឿងរារាំងតាមទ្វារទាំង6ហ្នឹងតែអញ្ចឹងអកុសលចូលមកអត់មានអីរារាំងអញ្ចឹងព្រះអង្គសម្ដែងថាដែលរារាំងអកុសលតាមទ្វារទាំង6គឺត្រូវមានសតិណាមានសតិគ្រប់គ្រងតាមទ្វារទាំង6អញ្ចឹងចូលតាមចក្ខុទ្វារចិត្តអីខ្លះណាយើងរៀនមាន44ដួងហ្នឹងហើយក្នុង44ដួងហ្នឹងមានទាំងអព្យាកតចិត្តមានទាំងកុសលចិត្ត
មានទាំងអកុសលចិត្តវាចូលមកនឹងទ្វារទាំង6ហ្នឹងណាតាមសោតទ្វារក៏ខ្សែ6ឃានទ្វារក៏ខ្សែ6ខ្សែ4ដោយអនេកន្ត2ដោយអេកន្តហើយយើងនិយាយសរុបថាមាន46ដែលចាត់ចូលតាមច្រកទ្វារមួយមួយក្នុងទ្វារទាំង5នោះហ្នឹងហើយយើងចូលមកហើយមានអីខ្លះនៅក្នុងហ្នឹងអញ្ចឹងនៅពេលដែលយើងបើកទ្វារឲ្យចូលហើយកុំភ្លេចត្រូវសង្កេតពិនិត្យអ្នកចូលនឹងផងអ្នកចូលនឹងមកទិញអីវ៉ាន់ឬក៏អ្នកចូលនឹងជាចោលចោលមានន័យថាអកុសលចិត្តកើតឡើងចូលមកចង់លួចហើយអញ្ចឹងដាក់កាមេរ៉ាសុវត្ថិភាពជាតួនៃសតិតាមដានសង្កេតពិនិត្យតាមភ្នែកមកកើតលោភៈកាត់បន្ថយតាមភ្នែកមកកើតទោសៈកាត់បន្ថយតាមត្រចៀកឮសំឡេងហើយកាត់អកុសលកាត់បន្ថយណាតាមច្រមុះតាមដាតតាមកាយចូលមកហើយកាត់លោភៈទោសៈមោហៈកាត់បន្ថយឬក៏លះបានអានេះនិយាយថាលះប៉ុន្តែតួអីអ្នកលះគឺតួសតិអ្នកចូលទៅកំណត់ដឹងហើយបញ្ញាចូលទៅប្រហាបងនៅអកុសលនោះនោះដែលការតាមវាទាំង5ហ្នឹងហើយនឹងតតែសតិហើយរៀនដឹងទៅថាចិត្តនឹងជាចិត្តអីហ្នឹងហើយតាមវាទាំង6ហ្នឹងគឺសតិជាអារម្មណ៍នៃការចម្រើនសតិក្នុងសតិប្បដ្ឋានបានហើយនឹងមានសម្បជញ្ញៈក្នុងការតាមដានទ្វារនីមួយនីមួយតែតាមទ្វារ6ហ្នឹងតែប៉ុន្តែมันងាយថែទេទាំងអាត្មាអ្នកនិយាយហ្នឹងក៏มันមានសតិគ្រប់ការទាំងពួងទេករណីយើងដឹងយើងមានស្មារតីគ្រប់គ្រងទៅរៀនគិតហ្នឹងរៀនគិតបណ្ដាបណ្ដាទៅហើយដល់ហ្វឹកហាត់យូរយូរទៅចិត្តនឹងវាស្ទាត់ចិត្តនឹងវាជំនាញយើងអត់ប្របាកអីប្របាកមកពីយើងអត់សូវដែលហ្វឹកហាត់ហ្នឹងឯងណាអញ្ចឹងគឺណាសរុបមក41នេះឯងដែលចូលមកតាមទ្វារទាំង5ហ្នឹងចិត្តដដែលហ្នឹងមួយថ្ងៃហ្នឹងវាគ្មានអីលើសហ្នឹងណាកាមជីវ័នហ្នឹងយើងនៅមានម៉ានទៅព្រះរហន្តមានបណ្ណានទៅតតាឡំបណៈបណ្ណាបណ្ណាក៏កើតក្នុងវិថីហ្នឹងទៅដដដែលដដដែលហ្នឹងហើយដដែលមែនតែចិត្តអត់ដឹងនៅតែភ្លេចខ្លួនរហូតសភាវៈដដែលមែនប៉ុន្តែសតិដឹងហ្នឹងហើយវាទៅជាចិត្តថ្មីទៅជាមនុស្សថ្មីคล้ายទៅជាបុគ្គលពងពោះថាតែសោតតាបានបុគ្គលហើយទៅជាសកតិគេបុគ្គលคล้ายជាព្រះអនាគាមគុលคล้ายទៅជាព្រះអរហន្តคล้ายពីបុត្រជនคล้ายពីអន្តរបុត្រជនទៅជាកល្យាណបុត្រជនដែលគ្រាន់តែមានសតិកើតឡើងរឿយរឿយនឹងផ្លាស់ប្ដូរពីបុគ្គលពាលឬក៏បុគ្គលល្ងង់ទៅជាបុគ្គលល្អទៅជាកល្យាណបុត្រជនឆ្លងពីកល្យាណបុត្រជនទៅជាអរិយជនតាមលំដាប់ទាំង4ដោយគ្រាន់តែមានសតិនឹងសម្បជញ្ញៈដឹងក្នុងទ្វារវិថីនោះហ្នឹងហើយហ្នឹងគឺដឹងប៉ុណ្ណឹងហើយព្រះរាជលោកបដិបត្តិតាមហ្នឹងគឺបដិបត្តិតាមធម៌ហ្នឹងឯងហ្នឹងហើយយើងរៀនទៅដូចជាស្មុគស្មាញរាប់ចំនួនលេខប៉ុណ្ណេះប៉ុណ្ណោះយូរៗទៅដូចចង់ហត់មើលទៅឃើញតែលេខមើលទៅឃើញតែចិត្តនេះចិត្តនោះ
ដឹងថារៀនហើយបរិបត្តិយ៉ាងម៉េចអញ្ចឹងបានអាត្មាបញ្ជាក់ថាញាតិញោមកុំរៀនចាំតែទ្រឹស្ដីថាមានចំនួនចិត្តប៉ុណ្ណេះប៉ុណ្ណោះគឺតែរៀនចិត្តទាំងអស់ហ្នឹងមកធ្វើអីរៀនចិត្តទាំងអស់ហ្នឹងឲ្យដឹងក្នុងជីវិតរបស់យើងមនោទ្វារវាធ្វើការហ្នឹងយ៉ាងម៉េចកំពុងការតាមបញ្ញាទ្វារហ្នឹងវាច្រកចូលតាមភ្នែកហ្នឹងវាដឹងរឿងអីចិត្តកំពុងដឹងហ្នឹងចិត្តអីកាមយវ័នកំពុងកើតហ្នឹងជាអីសរិយាកាំងវាសតោសង្ឃវាសមោហង្ឃវាឬក៏វិតរិយកាំងឬក៏វិតតោសង្ឃឬក៏វិតមោហៈជាប្រចារិកៈតោសៈឬក៏ប្រចាមោហៈដែលអត់ហ្នឹងហើយដល់យើងអត់បានដឹងទេមិនដឹងថាទ្វានីមួយនីមួយដែលចូលទៅវិថីចិត្តអីខ្លះដែលកើតនៅក្នុងហ្នឹងជាចៅក៏មិនដឹងចេះតែឲ្យចូលទៅប្រទេសតប្រដាសទៅហ្នឹងហើយនឹងអត់បានទេយើងត្រូវមានការសិក្សាហើយហើយយល់ថាការសិក្សាស្គាល់ចិត្តហ្នឹងដើម្បីអ្វីប៉ុណ្ណឹងអញ្ចឹងបានត្រូវរៀនរាប់ចិត្តប៉ុណ្ណេះប៉ុណ្ណោះចិត្តប៉ុណ្ណេះប៉ុណ្ណោះចេះតែរាប់តាមសភៅប៉ុន្តែដល់សភាវៈកើតមកតាមទ្វារទាំង6អកុសលកើតតាមភ្នែកមិនដឹងរមៃរៀនអីទៅតុបហើយមិនដឹងថាសភាវៈស្អីដែលកើតក្នុងហ្នឹងដឹងណាលោកគ្រូប្រាប់ថា46មេរៀនធម៌ប្រាប់46ណា46ហ្នឹងចិត្តអីខ្លះរាប់បានតែដល់អកុសលមើលអត់ឃើញអកុសលកើតក៏មើលមិនឃើញទៀតថាអកុសលមើលអត់ឃើញនៅពេលដែលកុសលកើតក៏អត់ដឹងខ្លួនឯងថាខ្លួនឯងកំពុងតែកុសលចិត្តកើតទៀតនេះណាអាហ្នឹងគឺអត់ស្គាល់សភាវៈហ្នឹងរៀនចាំតែអត់គេថាអត់មានប្រយោជន៍ក្នុងមេរៀនណាហ្នឹងតោះហ្នឹងប៉ុណ្ណឹងនៃការកំណត់ដឹងអំពីការរៀនធម៌ហ្នឹងដើម្បីអ្វីចិត្តមួយមួយដែលរាប់មកហ្នឹងសតេជាធម្មៈសម្រាប់បរិបត្តិទាំងអស់មិនរៀនឲ្យតែចាំលេខប៉ុណ្ណេះប៉ុណ្ណោះទេហើយនឹង44ហ្នឹងប៉ុណ្ណឹងឯងហើយយើងខុសអំពីយើងឃើញថាបញ្ញាទ្វាច្រើនវិតិចិងចក្ខុទ្វាចក្ខុទ្វាតែមកតែទ្វាមួយទេបានរហូតដល់46ហើយនេះទ្វា5បានដល់44បានអស់ពីរណាបានអស់ពីរបានអីខ្ញុំរកឃើញហ្នឹងគេនោះមាន46ហើយនេះមានដល់44ចក្ខុទ្វាទ្វារ1សង46ខ្ញុំរកឃើញបាត់2បាត់អីខ្ញុំរកឃើញអត់ស្ងាត់ឈឹងហើយចុះចាញំូតហើយបីដែរកុំចាស់មនោធាតុ3កុំចាស់បាត់ចក្ខុបាទចក្ខុវិញ្ញាណវិញ្ញាណចក្ខុបាទបាទបញ្ចវិញ្ញាណលោកម្ចាស់គ្រូបាទចក្ខុនិយាយទៅបាទបញ្ចវិញ្ញាណប៉ិនបាទទ្វិបញ្ចវិញ្ញាណ2 2យោអឺចក្ខុវិញ្ញាណ2យោចក្ខុព្រោះអីកន្លែងហ្នឹងយើងយកអាខ្លួនវាបាត់ហើយយើងវាខ្លួនវាចោល2នៅសល់44ចក្ខុណែត្រូវតាមពិតបើយើងគិតពីបាត់ដល់10នោះនិយមថាមិនអញ្ចឹងបាត់10នោះ
10 បូក44ហាម4កាមាវិរៈចិត្តណាហើយប៉ុន្តែនៅក្នុងអេកទ្វារិកវាមានច្រើនត្រង់យើងបញ្ចូលអីបញ្ចូលទ្វិបញ្ញាណ2 2និយាយទ្វិបញ្ញាណថែម2និយាយសោតវិញ្ញាណថែម2និយាយឃានវិញ្ញាណដក8ថែម2ដក8ថែម2រហូតដល់កាយវិញ្ញាណដក8ថែម2តែអញ្ចឹងវាទៅជា46 46 46រហូតហើយដល់តែបញ្ចទ្វារវាកាត់អា10នឹងចោលតែហ្មងអត់ថែមណាអត់មានអីបញ្ចូលអាហ្នឹងដោយសចាារំបានលោកចាស់គ្រូអាហ្នឹងដោយសារ10ដួងហ្នឹងវាចូលនៅក្នុងឯកទ្វារិកចិត្តហ្នឹងលោកចាស់គ្រូណាងឯងចូលអេកទ្វារចូលអេកទ្វារនៅក្នុងបញ្ចទ្វារនេះមានចិត្តណាមានចិត្តប្រមាណដួងដែលមិនមែនជាអេកទ្វារិកមានទេក្នុង44នេះមានចិត្តណាមិនមែនជាអេកទ្វារិកឯមានទេយមរងអឺសាមានលំចាស់មโนទ្វារាវចនៈចិត្តម្ដួងហ្នឹងមែនឯកទ្វារិកចិត្តទេលំចាស់មโนទ្វារាវចនៈចិត្តហើយនឹងតទី11ក៏នេះដែរហ្នឹងធ្វើចិត្តក្រៅទ្វារផងក្នុងទ្វារផងធ្វើកិច្ចបណ្ណការតាមឯកទ្វារបានអត់អឺគណៈគណៈរត់បានក្រោយហ្នឹងលោកចាស់គ្រូគណៈថាដូចអត់កើតអត់បានចាស់ក្រៅអេកាអេកេខ្លះដែលមិនអ្នក74នេះដែលមិនកើតជាអេកកើតជាដែលកើតជាអេកទ្វាមានមិនខ្ញុំជន់ហើយអឺមានតែមនោធាតុ3ហ្នឹងចាស់ក្រៅមនោធាតុ3ជាអេកទ្វាបានទេជាឯកចក្រដល់ពេលទៅយកផ្សេងមកដាក់មកបើគេថាឯកមានតែ3ចក្រខ្ញុំចង់ហេតុយល់សំណួរអាត្មាដែរអាត្មណាាសួរថាសួរតែចិត្ត44នេះមានចិត្តណាដែលมันជាអេកទ្វារិកមានដែរឬទេមានចក្រណាមានមโนទ្វារាវចនៈចិត្តចក្រនេះមโนទ្វារមួយដែលมันមិនមែនជាអេកទ្វារចឹងហ៎គណៈមកញោមត្រូវអត់គណៈលោកម្ចាស់គ្រូមិនធរៈសួរម្ដងទៀតបានទេលោកម្ចាស់គ្រូគណៈទុំមកស្រាប់អត់តនសួរថា744នេះដែលមិនជាអេកទ្វារិកមានដែរឬទេបើមានមានប្រមាណដូចគណៈគិតថាមាន3ដួងដែលជាមโนធាតុនឹងក៏អាចគិតថាជាអេកទ្វារបានដែរនៅក្នុងនោះលោកម្ចាស់អេសួរអត់ទេមានសួរមានណាសួរអត់ទេมันអាចកើតជាអេកទ្វារបានណាគណៈយល់ថាមានទាំងអស់នោះចាស់គ្រូទាំង44
នឹងមានទាំងអង្គរំចាក់គ្រូតែជាអនេកន្តៈវាកើតនៅអាក្ននុេងកន្តៈបានដល់ក្នចុិងត41ដួងហ្នឹងអាហ្នឹងមិនមែនជាអេកវីរិកៈចិត្តលោកចាស់គ្រូដល់ពេលអេកន្តៈមានមនោធាតុ3អាហ្នឹងអេកវីរិកៈដល់ពេលអនេកន្តៈអាហ្នឹងតាមមនោទ្វារផងតាមបញ្ចទ្វារផងអញ្ចឹងអាណាយល់ថាអញ្ចឹងខុសទៅចក្រនៅមនោទ្វារទៀតនៅអេកៈហ្នឹងអត់នៅមាននៅក្រៅពីនេះនឹងមានមនោទ្វារទៀតចក្រនៅសល់លោកចាស់គ្រូអើយកន្លែងហ្នឹងខៃលោកចាស់គ្រូចង់សួរថាចិត្តហ្នឹងអេកៈទ្វារហ្នឹងចង់និយាយថាឧទាហរណ៍ថាចក្ខុទ្វារសួរថាចិត្តហ្នឹងវាឆ្លងកាត់ចក្ខុទ្វារដែរឬអត់ចឹងហីលោកចាស់គ្រូកន្លែងហ្នឹងតើណាយល់ថាមโนធាត3ហើយកាមចវ័ន29តាទាលាភណៈអីហ្នឹងវាសុទ្ធតែអើយអាចកើតតាមចក្ខុទ្វារបានចឹងចាស់គ្រូហើយមโนទ្វារវចនៈហ្នឹងវាគ្រាន់តែទទួលបន្តទេវាអត់កើតតាមទ្វារ5ហ្នឹងទេហ្នឹងកណាយល់អញ្ចឹងពាក្យថាអាចកើតបានមានន័យថាឆ្លងតាមហ្នឹងហើយបើឆច្លាងតកាមណហ្នឹងមិនបានគឺកាយអត់បានហើយហ្នឹងហើយអញ្ចឹងមានន័យថាអត់មានហ្នឹងដូចខ្ញុំជាលេលើកមកអញ្ចឹងថាអត់មានទេចិត្តទាំង44ហ្នឹងដែរមិនមែនជាឯកទ្វេរិកៈមិនមានទេព្រោះ44នេះវាជាអនេកន្តៈនៅក្នុងឯកទ្វេរិកៈនៅក្នុងចក្ខុទ្វេរិកៈមែនទេខ្ញុំអញ្ចឹងមែនទេកណាអញ្ចឹងបើអញ្ចឹងមានន័យថាវាមានទាំងអស់ហ្នឹងហើយណែមានអីថាមិនមាន44ហ្នឹងជាអេអនេកន្តៈក្នុងឯកទ្វេរិកៈទៅហើយយ៉ាងមានកន្លែងណាដែលថាអត់មានគឺអត់មានអញ្ចឹងចម្លើយគឺអត់មានគឺមានទាំងអស់ជាឯកទ្វេរិកៈទាំងអស់ប៉ុន្តែនៅក្នុង3ទៀតដែលមโนធាត3បើឯកទ្វេរិកៈវាជាអនេកន្តៈចំណែកបញ្ញត្តិវាជាឯកន្តៈវិញឯកន្តៈរបស់បញ្ញត្តិអនេកន្តៈរបស់ឯកទ្វេរនឹងសម្រាប់មโนធាត3កណតើាណាខ្ញយុំកកណាដោយសារអើយមโนទ្វារាវចនៈនេះវាមានអចិត្តមួយនោះវាទៅអើយធ្វើនៅបញ្ចទ្វារដែរចាស់គ្រូមានអកិច្ចមួយនោះកណាភ្លេចកន្លែងហ្នឹងពេកមួយនោះហ្នឹងមួយណាមួយនោះអវតវណៈហ្នឹងវាទៅធ្វើនៅបញ្ចទ្វារវាទៅអញ្ចឹងវាក៏ត្រូវឆ្លងកាត់តាមបញ្ចទ្វារដែរណែបាទចាំបើសួរសរុបមកវិញសួរថាតើចិត្តប៉ុន្មានដួងដែលមិនជាបញ្ញត្តិវេរិកៈចិត្តប៉ុន្មានដួងដែលមិនជាបញ្ញត្តិវេរិកៈមិនវិញហ្នឹងដែលមិនអាចកើតតាមបញ្ញត្តិវេរមកដោយអមមាន11ដួងលោកម្ចាស់តាទិលំបញ្ញៈចិត្ត11
មិនកើតតាមបញ្ចក្រីមានតាតទៀលមានកទី6ចាំទៀទី6ក្នុងចាប់កណាជវាន់26អត់មែនចាក់បញ្ចៈទ្វារកៈចិត្តទេលោកម្ចាស់36តាម6លោកចាស់គ្រូ36ចម្លើយពីរនាក់អញ្ចឹងម្នាក់26ម្នាក់ញោមម្នាក់ទៀតតែ36អញ្ចឹងមានចម្លើយពីរតាញោមថាម៉ានទៀតលោកម្ចាស់សុំកែវិញសុំបូកថែមមហកតៈវិបាក9ទៀតលោកម្ចាស់ចឹង26បូកមហកតៈវិបាក9ទៀតព្រោះគាត់កើតនៅក្រៅទ្វារមិនមែនជាបញ្ចទ្វារកៈចិត្តទេចឹង26បូក9 35 35កណាតើខ្ញុំបោកទៅមិនមែនបោក35ដាក់ចម្លើយថ្មី44បូក35 89ត្រូវហើយចាស់ក្រើអញ្ចឹងអញ្ចឹង35 136 69ត្រូវហើយចាស់ក្រើត្រូវបងកៅម្នេសា35បូកនឹង44ប៉ុន្មាននេះ9តើ79មាន79 89ណាចឹងទៅនៅខែ10ទៀតចង់ធ្វើបបាញ្ត់ចដាល់ដួងហែមអីហែមធ្វើបាញ់ហ៎ធ្វើបាញ់ចាក់ចាក់ក្រោនេះចឹងវាទៅជាថែមធ្វើបាញ់វាទៅជា45ទីខ្ញុំជាលីថា36រាប់អីគេមិញចំណាយយកឯកធារិកៈ780ដក44លោកចាស់គ្រូដកអាទីបញ្ចវិញ្ញាណ10ហ្នឹងឯអបនា26យ៉ាង36បាត់អីបាត់មហាកតាវិបាក9ណែតែអញ្ចឹងតាមពិតបើញោមថែមមហាកតាវិបាក9មិញ36បូកនឹង9ហ្មង45ដូចគ្នាណែតែញោមក៏រាប់ហើយស្រេចក៏រាប់ទាំងមិញណាញោមកែវមនីក៏35ផ្លេចទ្វីបញ្ញវិញ្ញាណតរមហកតវិបាក9ដែរតែញោមរកទ្វីបញ្ញវិញ្ញាណតែអត់បូកមហកតវិបាកហ្នឹងជាគ្នាជាគ្នាជាគ្នាច្រាស់គ្នាអញ្ចឹងសរុបចម្លើយទាំងពីរមិនខុសទាំងអស់អញ្ចឹងចម្លើយ45ថែមទៅ45ទៅគ្រប់ហើយអញ្ចឹង45បូកនឹង44 89ហើយប៉ុណ្ណឹងណាគេបើសួរថាវិបាកកិច្ចប្រមាណដែលមិនកើតតាមបញ្ញទ្វាតាមសំណួរមួយទៀតវិបាកកិច្ចប្រមាណដែលមិនកើតតាមបញ្ញទ្វាអញ្ញោមរៀនគិតតិចមកលោដាក់ហូមវើកទៅអត់ចេញញោមមកពិបាកប្រមាណ
សនាថាមាន13ត្រូវក្រុមចាស់គ្រូបាយកែតះនៅមហតាាកនតកៈែ9លោកុត្តរវិបាក4បើដល់បាយតះដាក់អ្នកផ្សេងសិនចាំកែដឹងត្រូវដឹងខុសហើយចាស់គ្រូសមាធិគាត់សូវយល់សោះញញោមអីហើយស្ងាត់ឈឹងយើងដាក់សំណួរហើយស្ងាត់ជ្រាបខ្ញុំកណាឆ្លើយហើយឥឡូវទុកឱកាសឲ្យអ្នកផ្សេងឆ្លើយលោកម្ចាស់ឆ្លើយមិនដកណឹាសុំងសំណួរម្ដងទៀតលោកម្ចាស់គ្រូឥឡូវទៅចៅពីមុខពីក្រោយវិបាកចិត្តប្រមាណដែលមិនកើតតាមបញ្ញាទ្វាខ្ញុំជាងសុភាពចើញកណាថាមាន13ដូចបងមួយគេដែរលោកម្ចាស់គ្រូមានមហាកតាវិបាក9ហើយនឹងមហាវិបាក4ឌួងអានក្នុងលោកកន្តរៈចិត្តផលចិត្តមែនមហាវិបាកខ្ញុំជាងសុភាពចើញណាស់បានគុំលោកចាស់គ្រូកណាស់ឡើយថាវាថាអហេតុកវិបាកចិត្តចាញ់ហ្នឹងតែវិញហ្នឹងតើมันកើតក្នុងបញ្ញត្តិមួយឯងចាស់គ្រូនេះជាវិបាកញោមចាំដល់អីកណាស់ហ្នឹងឯងវិបាកដល់មហាវិបាក8ហើយនឹងមហាកតវិបាក9និងលោកកតរៈវិបាក4អឺ20នឹងចាស់គ្រូមែនសរុបទៅសរុបទៅវាមានមកអនុ13អនុ8វា21ចាស់គ្រូ21ខ្ញុំកណារកឃើញ21ដែរលោកចាស់គ្រូចុះមហាវិបាកវាមានតាទាដែរហ៎វិបាកមាននៅក្នុងទ្វាផងធ្វើក្នុងទ្វាផងតែបានមានហើយនេះតាទា11នេះមានទាំងអស់ចង់មកយីចឹងចាស់គ្រូអរគុណទៀតកណាថាមានតែ13ហ្នឹងដែលធ្វើនៅក្រៅទ្វាលោកចាស់គ្រូហ្នឹងហើយអ្នក13កំឈប់ស្ថាសិនមើលអ្នកផ្សេងសិនចាំកែក្រោយមាន2ចម្លើយ13 21មើលអ្នកណាទៀតញោមស៊ីហ្វូកណាកណានមស្ការសង្គមលោកចាស់គ្រូកណាសូមឆ្លើយ29លោកចាស់មហាកតវិបាក9និងលោកកតរៈវិបាក20អរនេះខ្ញុំរកពិសដាតែប៉ិន13ដូចញោមមិញដែរកណាកណាអញោមណាទៀតអាឆ្លើយអស់ញោកមណាសីតែជេងណាស់ស្វែងជុំរំចាស់ស្រីកណាតាម21ដួងលោកចាស់អមិនកើតមាន21ដួងមហាវិបាក8មហាកតវិបាក9និងលោកកតរៈ4លោកចាស់
ភ័យមួយដែរ13ដួងដែរចាគឺមហាកត្តា9និងលោកុត្តរៈ4អឺហ្នឹងហើយតោះអស់ហើយណានិយាយហ្នឹងញោមកែមនីឆ្លើយមិនចង់ឆ្លើយណាលោកម្ចាស់ខ្ញុំកណារថាបើមហាកតវិបាក9លោកកតរៈកផល4មក13ហើយថែមពីទ្វីបញ្ចៈនឹងមិនខ្ញុំកណារពួកខ្ញុំកណារយល់ថាហេតុអីពីមុនហ្នឹងឃើញខ្សែ4ដោយសារបូក10ហ្នឹងអញ្ចឹងអាហ្នឹងតែបូក10ហ្នឹងដែរលោកម្ចាស់ចឹងមិនបាន22អឺ20អឺ23លោកម្ចាស់ពពួកអី13កណាអូហេចឹងអាយចឹងខ្មែរសរុបតែម្ដងណាដូច្នេះចម្លើយរបស់ញោមទាំងអស់គ្នាដែលបានឆ្លើយវិបាកដែលមិនជាអមិនកើតតាមបញ្ញៈទ្វាចឹងសរុបចម្លើយគឺញោមកែវមណីឆ្លើយត្រូវហើយហើយ3ទ្វីបញ្ញណាណអត់យល់ម្ចាស់គ្រូទ្វីបញ្ចវិញ្ញាណនឹងក្រែងកើតតាមបញ្ញៈទ្វាឯងចាស់គ្រូនឹងកើតតាមបញ្ញត្តិទ្វាតែមិនមែនជាទ្វាបញ្ញត្តិទ្វារិកៈណាវាកើតបានតែមួយតែមិនមែនបញ្ញត្តិទ្វារិកៈណាវាអេកៈកទ្វណារាិកៈតែមកពីកណារអត់តន់យល់អាពាក្យនឹងចាស់គ្រូអត់តន់អត់យល់យមែកនចាស់គ្រូកណារតអត់តន់យល់សោះខ្លាញ់នឹងកណារកូនឆ្ងល់ថាសួរបញ្ញមិនកើតតាមបញ្ញត្តិទ្វាតែយកទ្វីបញ្ចវិញ្ញាណ10កណារឆ្ងល់ដល់ពីអសនុមុនមកលោកចាស់គ្រូបយលកន្លែងនឹងតិចមកកណារអត់តន់យល់ទេអយលអេកទ្វានិងបញ្ញទ្វេរិកកណហ្នាឹងក៏ឆ្ងល់ដែរអេកទ្វាក្រែងកកណើតារបាពោនះបញ្ចទ្វាទ្វាមួហ្នឹយងក្រែងសរុបអស់ទាំងទ្វា5ណាខ្ញុំអឺចេះញោមមិនឆ្ងល់ទេឆ្ងល់ថាហេតុអីបានទ្វីបញ្ញវិញ្ញាណមិនកើតមិនជាបញ្ញទ្វេរិកមកយើងមើលចិត្ត44ដួងនេះមានទ្វីបញ្ញវិញ្ញាណអត់ចាស់គ្រូបញ្ចទ្វារិកៈហ្នឹងក្រែងចិត្តអាស្រ័យកើតតាមទ្វា5មែនចាស់គ្រូមានន័យថាម៉េចកណាអត់តន់យល់អាពាក្យបញ្ចទ្វារិកៈហ្នឹងអញ្ចឹងឆ្លើយមិនត្រូវបញ្ចបទ្ញ្វាញរិកៈចិត្តអាស្រ័យទ្វា5អញ្ចឹងហ្នឹងចាស់គ្រូអឺទ្វារ5បញ្ចៈ5ឯកៈទ្វារ1ទ្វារ1 1ហ្នឹង1 1 1 1 1អូវាអត់អាច2ទ្វេបញ្ចវិញ្ញាណវាកើតតែទ្វាវាមួយមួយទេអញ្ចឹងហ្នឹងហើយវាអត់កើតបានទ្វាទាំង5ទេអញ្ចឹងហ៎ចាស់គ្រូហ្នឹងហើយត្រូវហើយត្រូវយើងចង់រកដែលចិត្តណាដែលឆ្លងកាត់ទ្វា5នឹងបានអញ្ចឹងហ៎ចាស់គ្រូហ្នឹងហើយមានន័យតែម្ដងហ្នឹងបាន5ទ្វារចូលហើតយាមច្រកណាក៏បានអូហើយមួយទៀតអាចិត្តហ្នឹងគឺវាមិនកើតអា5ទ្វាហ្នឹងវាកើតបានទ្វាមួយមួយអញ្ចឹងកណាយល់ហើយហ្នឹងហើយហ្នកឹងណាគិតតែរកអាចិត្តណាវាអត់កើតអីអឺតាមបញ្ញៈទ្វាតែកណាគិតថាទ្វិបញ្ចវិញ្ញាណ10វាកើតតែនៅត្រង់បញ្ញៈទ្វាតាមិនបានយកកណាឆ្ងល់អញ្ចឹង
ហ្នឹងហើយចឹងបានយើងច្រឡំយើងច្រឡំតែទ្វីបញ្ញវិញ្ញាណទ្វី5ហ្នឹងមកពីយើងនិយាយទាំង10អានេះគេនិយាយតែមួយគេបានដល់15ឥឡូវសាកដកទាំង10ហ្នឹងនិយាយមួយបានតែមួយហ្នឹងទ្វីចក្ខុវិញ្ញាណ2ហ្នឹងបានបញ្ញទ្វីបានទ្វី5អត់បានទេបានតែទ្វី1មិញលោកសចាាស់តគ្ែរូសួរលោកចាស់គ្រូសួរថាម៉េចមិញចិត្តចិត្តណាដែលមិនមែនជាបញ្ចទ្វារិកៈចិត្តយ៉ាងហ្នឹងលោកចាស់គ្រូហ្នឹងហើយដែលมันបានជាបញ្ញទ្វារិកៈឬក៏យើងហៅថាมันបានកើតតាមបញ្ញទ្វារវា5បញ្ញមិនទ្វមាែរនក្នុងជទាីនេះបសំញ្ដៅចបញ្ញទ្វារិកៈមិនមែនជាបញ្ចទ្វារិកៈអញ្ចឹងបានន័យថាចិត្តនឹងឧទាហរណ៍ថាកើតតាមចក្ខុទ្វារវាអាចអីអឺមកនេះវាឆ្លងកាត់ទ្វារទាំង5នឹងបានដូចជាឧទាហរណ៍ចិត្តអីមួយអីឧទាហរណ៍ថាលោអឺលោភៈមូលចិត្តដួងទី1អីចឹងទៅវាអាចឆ្លងកាត់បានទ្វារទាំង5នឹងត្រូវលោកចាស់គ្រូកន្លែងហ្នឹងលោភៈជាថាជាបញ្ញទ្វារិកៈបានណានេះក្នុងកាមជីវ័ន29មានលោភៈក្នុងហ្នឹងឯងទោសៈក៏មានក្នុងហ្នឹងដែរចាកណាលោកម្ចាស់ខ្ញុំកណាសូមឱកាសបញ្យលថែមពីលើនឹងតិចទៀតលោកម្ចាស់កណាដូចជាមិញនឹងតាមពិតខ្ញុំកណាឆ្ងល់ដែរតែអត់ទាន់ហ៊ានសួរថាចាំលោកម្ចាស់សួរសំណួរចប់ចាំសួរសំណួរនឹងដែរតែខ្ញុំកណាឆ្លើយដោយសារតែខ្ញុំកណាយកថាប្រសិនបើអាដប់នឹងគឺមិនមែនជាបញ្ចទ្វារិកៈចិត្តអញ្ចឹងខ្ញុំកណាក៏បោកទៅហើយបត្រូវទៅអញ្ចឹងការបញ្យលគឺថាលោភៈមូលចិត្តហ្នឹងអឺបញ្ចទ្វារិកៈចិត្តគឺចិត្តដែលកើតតាមបញ្ចទ្វារទាំង5តែម្ដងដូចថាអឺបើលោភៈមិនមែនពីព្រោះលោភៈអឺអូលោភៈមែនពីព្រោះគណៈមួយផ្ទៃបាត់តែគាត់កើតតាមទ្វារតាមទ្វារភ្នែកឧទាហរណ៍ឬក៏អឺតាមទ្វារតជាឬក៏ដាតក្នុងមកគណៈប៉ុន្តែអឺចិត្តមួយហ្នឹងគឺកើតអាចកើតបានតាមទ្វារទាំង5នឹងបានតាមពិតតាំង6ទ្វារលោភៈហ្នឹងប៉ុន្តែបើចក្ខុវិញ្ញាណគឺគាត់កើតបានទោះបីខណៈណាមិនថាខណៈណាក៏ដោយនៃចិត្តហ្នឹងគឺគាត់កើតបានតែចក្ខុទ្វារទេគាត់អាចកើតបានតាមមโนទ្វារឬក៏តាមសោតៈទ្វារអីបានទាំងអត់បានទេប៉ុន្តែលោភៈបានខណៈមួយគាត់កើតបានតាមចក្ខុទ្វារខណៈមួយទៀតគាត់អាចកើតបានតាមសោតៈទ្វារតាមមโนទ្វារតាមកាយទ្វារអញ្ចឹងហើយទៅលោភៈមូលចិត្តហ្នឹងហៅឈ្មោះគាត់បានថាបញ្ចទ្វារិកៈចិត្តអញ្ចឹងលោកម្ចាស់ខ្ញុំមិនដឹងថាបញ្យលចឹងត្រូវអត់លោកម្ចាស់អរគុណត្រូវហើយហ្នឹងហើយតាញាតិញោមណាស្ដាប់មិនតន់ទេនៅបងវិគីលោកម្ចាស់គ្រូអូវិគីបងជីបងវិគីយល់នៅខ្ញុំយល់ហើយតែពីដំបូងខ្ញុំអត់យល់ខ្ញុំអង្គុយតែឆ្ងល់ថាម៉េចបានរាប់អីទ្វិបញ្ចវិញ្ញាណនឹងជាបញ្ចៈទ្វេរិកៈចិត្តអូដំបូងថាមិនយល់ជាបញ្ចៈទ្វេខ្ញុំជាឆ្ងល់ម៉េចបានអញ្ចឹងឥឡូវហ្នឹងបញ្ចៈទ្វេរិកៈចិត្តហ្នឹងសំដៅដែលចិត្តកើតបានទ្វេទាំង5ហ្នឹងហើយចំណែកទ្វិបញ្ចវិញ្ញាណ10ហ្នឹងវាកើតបានតែទ្វារមួយមួយរបស់វារៀងខ្លួនតែកណាយល់ថាចឹងម្ចាស់គ្រូហ្នឹងហើយណាត្រូវ
នេះបើយើងប្រៀបមួយមនុស្សមានតាមអាត្មាសូមបន្ថែមឧទាហរណ៍បន្តិចមែនអាត្មាសូមបន្ថែមបន្តិចសិនចាំខ្ញុំសួរអាត្មាឧទាហរណ៍ថាអានេះបើប្រៀបមួយមនុស្សមានន័យថាក្នុងមនុស្សម្នាក់គាត់ធ្វើការងារបាន5មុខតែមួយទៀតមនុស្សម្នាក់គាត់ធ្វើការងារបានតែមួយមុខហើយអញ្ចឹងន័យដូចបញ្ចវីរិកៈមានន័យថាដូចមនុស្សធាតុ3ហ្នឹងតែម្ដងប៉ុន្តែគាត់ធ្វើការបាន5យ៉ាងហ្នឹងមិនហៅថាបញ្ចវីរិកៈភ្នែកក៏បានត្រចៀកក៏បានច្រមុះក៏បានបញ្ជាក់ពីអារម្មណ៍រូបសំឡេងក្លិនរសផលិតពៈបានទាំងអស់ណាចំណែកទ្វិបញ្ញវិញ្ញាណបានតែទ្វារមួយទេណាចឹងទ្វិបញ្ញវិញ្ញាណដែលយើងនិយាយថាទ្វិបញ្ចៈណាយើងច្រឡំជាមួយអពាកបញ្ចៈណាទ្វិបញ្ចៈមិនមែនមានន័យថាស្មើនឹងទ្វារ5ទេទ្វិបញ្ចៈនឹងសំដៅយកវិញ្ញាណ5ណាសំដៅឲ្យគេសំដៅយកកុសលវិបាកមួយអកុសលវិបាកមួយដែលអញ្ចឹង2 5ដង10ណាអញ្ចឹងបញ្ចៈហ្នឹងមិនមែនបញ្ចៈទ្វារទេគឺបញ្ចៈវិញ្ញាណតោះលើអញ្ជើញញោមចាងសុភាពតោះចៅគ្រូកណាសំការអញ្ញាតអរគុណអាកលែងក្នុងអហេតុកៈហ្នឹងវាអកុសលវិបាកវាមាន7កសលវិបាកវាមានអវ័យអញ្ចឹងហេតុអីយកតែពីរដួងអញ្ចឹងចាស់គ្រូចាំមួយដួងទៀតណាយអឺ5ដួងទៀតនោមចាស់គ្រូមិនអត់យកជាវិបាកដែរចាស់គ្រូយើងចង់ហើយមិនបានដល់5តណៃ3វាពីបញ្ចវិញ្ញាណដល់ហ្នឹងត្រូវហើយចាស់គ្រូវាតាមតាមចំនួនចាស់គ្រូតែកណាជុលតាម23ដួងចាស់គ្រូទាំងអស់មាន23ទេយកទាំង23ហ្នឹងយកនេះតាលោកតរៈ4មហាកតវិបាក9 9មិន13ហើយយកទ្វិបញ្ញវិញ្ញាណ7 10 10ហ្នឹង13មិន23មានរាប់អហេតុកៈណាទៀតយោហើយនួមចាស់គ្រូដែលវិបាកប៉ុន្មានដួងដែលមិនកើតតាមបញ្ចវិញ្ញាណចាស់គ្រូអឺរាល់តែមិនកើតតាអនាគតរមតែអីកណាអឺទាំងកណាយល់លោកកន្តរៈតើតាមទីបញ្ចវិញ្ញាណដែរកើតកើតតាមបញ្ញាធាអូដល់កណាតាមពិតទៅអឺមិញហ្នឹងខ្ញុំសួរបន្ថែមមករាប់ខុសទៀតមិញរាប់ម្ដងទៀតរាប់ខុសឯងខ្ញុំរកកន្លែងខុសឯងមករាប់មិញក៏ខុសដែរលោកម្ចាស់លោកម្ចាស់ក្រុមអាកាសកន្លែងហ្នឹងអើយពេញលោកម្ចាស់សួររកតាពិបាកឯងតើលោកលោកម្ចាស់យកមកពីបញ្ចវិញ្ញាណទាំង10ដួងទៅស្បមួយគប់មួយទៅដកចេញអត់ដកចេញលោកម្ចាស់ពួកយើងរកតាពិបាកតើលោកម្ចាស់ត្រូវតាថ្ងៃមិញចង់ច្រឡំខ្លួនឯងច្រឡំទំនួលខ្លួនឯងត្រូវតាត្រូវចាខ្ញុំមិនច្រឡំថ្ងៃនេះថាតុកមួយតុកមួយក៏ជាវិបាកអូនពន្ធាវិញនឹងនឹងហើយខ្ញុំវិញកន្លែងហ្នឹងខ្ញុំថាចុះសុខវិញទុកហ្នឹងវិញមិនមែនជាវិបាកមិនមែនយកវេទនាណានិយាយវិបាកតា
ខ្ញុំសួរហេតុការថ្ងៃចង់វែងហើយមិនចង់ច្រឡំស្មារតីខុសពេកពេកខ្ញុំវែងចាអរគុណលោកចាអរគុណចាគ្រូក្តាមិញកន្លែងមានកិច្ចដល់ពេលអញ្ចឹងយើងយកទីបញ្ចវិញ្ញាណ10ឬក៏8ចាគ្រូ10 10គណៈមកគណៈអត់តាន់កន្លែងអវលមិញគណៈអបគុណចាគ្រូបើតាអញ្ចឹងសំមុខទៀតណាយកអត់តាន់ឯនេះមិនតាន់វល់លក់ដោអីអាត្មាអត់ដឹងឯលោកចាគណៈមកស្កាលោកចាអញ្ចឹងហើយចាអញ្ចឹងមហាវិបាកហ្នឹងកើតតាមបញ្ចទ្វារបានលោកចាបានមែនតាអឺយកទៀតមួយនេះមែនតាមហាវិទៀតហើយបាន8នឹងហេតុកម្ម3ទាំងអស់11អានឹងកើតបានទ្វារទាំង6នឹងហើយហើយសួរมันកើតតាមបញ្ចទ្វារហើយកណាអត់ចូលឡើយហ្នឹងហើយទៅនៅអត់យល់មិនទេមិនបយល់អស់ហើយយល់អស់ហើយញញមកតាន់យល់มันកើតមិនមិនណាចុះទៅมันណាมันកើតកណាមិនមិនមិនយល់មិនញោមសួរមើលអាត្មានេះញ័យចម្លាយនឹងដូចញ័យហើយញ័យថាញ័យសាទៀតឡើយមើលមិញ10អមិញ20ម៉ាអូន23បងបិកេខ្ញុំកាត់តនហើយតែតែមិញយើងអត់រាប់នេះណាយយើងអត់រាប់អីអីអបណាអីយោអបណារាប់តារាប់អបណាកើតតែម្ដងទ្វាតាមចាស់គ្រូមិនរាប់ចូលដែររាប់តើបងវិគីរាប់អឺមហាទៅវិបាកណាបង4អឺលោកកតរៈផល4ពីបញ្ចវិញ្ញាណ10ហ៎មិនខ្ញុំច្រឡំទៅយកមហាវិបាក8ត្រូវឲ្យខ្ញុំនេះអត់ខ្លួនឯងចាចាចាណែតាលើតទៅមុខទៀតនេះកាន់តែ1ហ្នឹងអស់ជើងមួយម៉ោងបាត់ហើយអើតចូលឆាក់ទ្វេរិកៈឆាក់ទ្វេរិកៈម្ដងចឹងឆាក់ទ្វេរិកៈដែលមាន41ទ្វេកាន់តែច្រើនចំនួនចិត្តកាន់តែតិចតើទ្វេកាន់តែតិចចំនួនចិត្តកាន់តែច្រើនទ្វេមួយនឹងច្រើននឹងគេហើយចូលទ្វេ5ទ្វេ6កាន់តែតិចចឹងទ្វេ6សាល41ធ្លាក់ចុះណាគឺអេកន្តៈ31តាម1ហ្នឹងយើងបាននិយាយម្ដងហើយកន្លែងមេរៀនដំបូងមកណាឆទ្វេរិកៈហ្នឹងគឺសោមនស្សន្តី1មនោទ្វារ1កាមយវ័ន29ជាង31នេះឈ្មោះថាឆទ្វេសិតហ្នឹងហើយឆទ្វេរិកៈទ្វារទាំង6តែម្យ៉ាងអត់ដែរវាមិនមានន័យថាអេកន្តៈឬក៏កើតតែទ្វារ5ក៏អត់ដែរណាទ្វារ6ដូចមនោទ្វារឬក៏សោមនស្សន្តិណៈក្នុងហេតុកកិរិយាដួងទី7កុសលវិបាកហ្នឹងទ្វារ6ដែរ
ណាមโนទ្វាក៏ទ្វា6សតដែរអត់មានមโนទ្វាណាមโนទ្វាឫវចនៈណាអេកន្តៈក្នុងមโนទ្វាក៏អត់មានដែរសំបីតែមโนទ្វារិកៈចិត្តមโนទ្វាហ្នឹងក៏ជាអនេកន្តៈដែរព្រោះអីវាកើតមโนទ្វាផងវាកើតបញ្ញទ្វាផងអញ្ចឹងខ្លួនវាជាឆៈទ្វារិកៈហើយណាអញ្ចឹងខាងលើយើងឃើញមានអេកទ្វាមានមโนទ្វាមានបញ្ញទ្វាដែលជាអនេកន្តៈហ្នឹងឥឡូវហ្នឹងពាក្យអនេកន្តៈហ្នឹងវាមកនៅក្នុងអេកន្តៈរបស់ខ្លួនវាដែរវាមានដោយឡែករបស់វាដែលវាកើតជាមួយគេជាអនេកន្តៈសម្រាប់ខ្លួនឯងជាអេកន្តៈរបស់ខ្លួនឯងក៏មានដែរហ្នឹងហើយដោយមโนទ្វាយើងឃើញលើតាំងពីអេកទ្វារិកៈក៏មានមโนទ្វារិកៈក៏មានបញ្ញទ្វារិកៈក៏មានដោយសារវាជាឆៈទ្វារិកៈហ្នឹងឯងអញ្ចឹងបើនិយាយវាទ្វាមួយក៏ខ្លួនវាមានមโนទ្វាក៏មានបញ្ញទ្វាក៏មានបើសរុបទៅវាបាន6ទ្វាណាហើយកាមជីវ័នក៏ដូច្នោះយើងឃើញអនេកន្តៈមុនមកដល់ដល់ឆៈទ្វាគឺជាអេកន្តៈក្នុងឆៈទ្វាហ្នឹងហើយភាសាវិការបាន6ទ្វាផ្នែកតិចចំោះដំណាកាយហើយនឹងចិត្តហ្នឹងហើយតាមមโนទ្វាហ្នឹងហើយយើងឆ្ងល់មโนទ្វាហ្មិចនឹងបានធ្លាប់លើឧទាហរណ៍មកហើយពីការគិតឧទាហរណ៍មហាកុសលដែលយើងបានធ្វើហើយគិតទៅតាមមโนទ្វាហ្នឹងនឹកឃើញដល់បុណ្យដែលខ្លួនបានធ្វើកើតអបរាបរចេតនាឬក៏អបរចេតនាថ្មីថ្មីអបរាបរចេតនាណាដែលបានកើតធ្វើហើយយូរហើយពីបីខែកន្លះឆ្នាំមួយឆ្នាំមុនអីចឹងទៅនឹងសតមโนទ្វាហើយអនេកន្តៈមាន10បេខាសន្តិណៈ2មហាវិបាក8ហ្នឹងហើយដោយសារ10នេះมันជាអេកន្តៈក្នុងឆៈទ្វាប៉ុន្តែវាជាឆៈទ្វារិកៈដែរដោយសារចិត្តនេះវាកើតក្រៅទ្វានៅពេលដែលធ្វើបដិសន្ធិពវាំងនឹងចុតិវាក្រៅទ្វា6ដល់មហាវិបាកក្នុងទ្វាផងនឹងក្រៅទ្វាផងដែរហ្នឹងអញ្ចឹងបានជាអេកន្តៈចាំហ្នឹងហើយហើយសំណួរសួរថាចុះអបេខាសន្តិហ្នឹងជាបញ្ញទ្វារិកៈបានទេណាញាតិញោមអបេខាសន្តិណៈ2មហាវិបាក8ហ្នឹងជាបញ្ញទ្វារិកៈបានទេបានលោកចាគ្រូគណថាបានចាគ្រូបានចាគ្រូហេតុអីបានថាបានព្រោះវាធ្វើកិច្ច5លោកចាគ្រូបញ្ចទ្វារផងមโนទ្វារផងមកពីកិច្ច5ហ្នឹងនេះចាំអនុកន្តៈវាធ្វើបាន2នឹងចាស់គ្រូបានទាំង2លោកម្ចាស់គ្រូវិញរសលោកម្ចាស់គ្រូអាកន្លែងសមនោះសន្តិរណៈហ្នឹងបើវាជាសន្តិរណៈហ្នឹងវាទួលបាន5តែដល់វាជាតតាវាទៅ6យ៉ាអេកន្តៈហ្នឹងគេរាប់វាដើរទួលជាតតាលោកម្ចាស់គ្រូរមិចដល់សិយលគេនិយាយទួម្ដងហ្នឹងវាអត់មានបដូកណៈឯងសំបីតាឧទាហរណ៍ថាមโนទ្វារវចនៈម្ដងនេះមโนទ្វារវចនៈក៏វាមានកណៈដែរតាវាមានបន្តពីបញ្ញទ្វារដែរតាឃើញមโนទ្វារនៅក្នុងបញ្ញទ្វារិកៈក៏មានដែរអាលោភៈក៏យ៉ាងដែរណែ
លោភៈក៏បន្តពីក្នុងវិថីរបស់បញ្ញទ្វាក៏មានវិថីរបស់មនោទ្វាក៏មានអញ្ចឹងវាបាន6ទ្វាតែបើយើងសួរកិច្ចថាបើសិនជាវាធ្វើសន្តិណៈគឺវាបានតែបញ្ញទ្វានឹងបើយើងពោលដល់កិច្ចវិញគឺពោលបានតែបើពោលដល់ទ្វាយើងអត់ពោលចឹងទេវិថីបញ្ញទ្វាក៏អាចធ្វើកិច្ចនឹងក៏អាចដឹងអារម្មណ៍នឹងវិថីរបស់មនោទ្វាក៏ចិត្តនឹងអាចដឹងបានហើយតែឆ្លងកាត់ទ្វាទាំង6ឧបទ្វាទាំង6រាប់ពីផ្នែកតិចចំណោះដាតកាយចិត្តអញ្ចឹងមានន័យថាបញ្ញទ្វាផងមនោទ្វាផងបានហៅថាទ្វា6អញ្ចឹងពេលដែលវាធ្វើបញ្ញទ្វាក៏សន្តីទៅធ្វើហើយបញ្ញទ្វាហ្នឹងក៏វាមានតតិដែរហើយក្នុងគាត់ថានៅពេលដែលធ្វើមនោទ្វាវាអត់មានសន្តីវាមានតែតតិតែសរុបទៅបានហៅថា6ណាហើយចំណែកមិញហ្នឹងគឺពេលខាសន្តីក៏អាចជាបញ្ញទ្វារិកៈដែរដោយសារវាកើតក្នុងទ្វាជាងក្នុងទ្វាវា6ផងវា5ផងចុះដល់អេកៈទ្វាមានទេពេលខាសន្តិណៈហ្នឹងក្នុងអេកៈទ្វារិកៈមានទេញញោញញានអត់មានទេលោកម្ចាស់អត់មានទេចាក្រុមអេកៈទ្វាអត់មានចាអេកៈអត់មានមានអត់លោកម្ចាស់អេកៈទ្វារិកៈអានេកន្តៈឬក៏អេកន្តៈលោកម្ចាស់អត់សួរអេមិនអេផងមិញសួរតែបញ្ញទ្វាគឺថាអេកៈទ្វាទៅទេហើយតែមានមានលោកម្ចាស់អេកៈទ្វាទៅទេអត់ជាមានន័យថាសួរទូទៅចាក្រោសួរបញ្ញទ្វាសួរស្អីចាក្រោគណៈស្ដាប់អត់បានទៅពេលខាសន្តិរណៈ2ជាអេកៈទ្វារិកៈបានអត់តែវាអត់មានតែអឺបើវានៅក្នុងតកណាថាមានលោកម្ចាស់មានកណាថាអត់បានលោកម្ចាស់គ្រូមិនក៏បានបងចូលក្នុងតទី11មានចូលក្នុងតទី11ហើយនោះត្រូវតែមានហើយបងបងមួយគេអេកធារិកៈអេកធារិកៈនោះបានន័យថាតទ្វាមួយហើយចាមានពីរមានអេកន្តៈនិងអានេកន្តៈលោកម្ចាស់សួរសរុបអេកន្តៈនិងអេកន្តៈអញ្ចឹងវានៅក្នុងតទីបងកណាថាបានលោកម្ចាស់គ្រូបានលោកម្ចាស់គ្រូកណាដូរចម្លើយវិញអេកធារិកៈវាកើតតាមទ្វាមិនទ្វាមួយតទ្វាមួយទេឧទាហរណ៍ថាចក្ខុទ្វាសោតទ្វាអញ្ចឹងឯងកណានៅដូចមិនឯងកន្លែងហ្នឹងទៅសួរមកទៅអត់ចេះចាអត់ដូចអត់ចាប់អត់តន់បានបងវិកីខ្ញុំសុំប្រាប់បងឡើងអេកធ្វាហ្នឹងវាមិនមានអេកន្តៈមានកន្តៈមានពីរបងមានអេកន្តៈនិងអានេកន្តៈអេកតែលោកម្ចាស់សួរមិនហ៎អត់និយាយអានអេកន្តៈណាឯងលោកម្ចាស់សួរបាញ់ឈ្មោះអេកធ្វារិកៈចិត្តអញ្ចឹងលោកម្ចាស់សួរសរុបទាំងអស់អញ្ចឹងវាមាននៅក្នុងតទីបងអេកធ្វារិកៈចិត្តតែកើតតាមទ្វាមួយក៏អាចកើតតាមចក្ខុទ្វាឬក៏សោតទ្វាឬក៏ឃានទ្វាអីចឹងទៅអញ្ចឹងហីកន្លែងហ្នឹង
បើបើអញ្ចឹងវាអាចកើតបានអាឧបេខាសន្តិនឹងដាប់សំណួរដូចមិនតន់យល់មិនខ្ចត្រូវហើយខ្ញុំកើតបានហ្នឹងណាកណាយល់ហើយចាំចាស់គ្រូណាពេលដែរដែរហ្នឹងតែប៉ិតទៅមានអីខ្លះខ្ញុំលោកចាស់គ្រូថាអត់មានអីខ្លះណាអូឡើងវិញដែរលោកចាស់គ្រូមកថាស្រួលសោះខ្ញុំចេះតែគិតឲ្យវិញតែប៉ិតគេគិតស្រួលសោះហ្នឹងมันស្រួលទេចាស់គ្រូលោកចាស់និយាយទៅអត់សូវច្បាស់អត្តន័យនេះមួយមួយអញ្ចឹងទៅបបាអឺទៅជាវងអងវែងលោកម្ចាស់ពេលកណាសុំចូលរួមឯកន្លែងហ្នឹងមកលោកម្ចាស់គ្រូសួរពីអេកន្តៈអេអេកធ្វីរិកៈតែពេលខ្ញុំកណានឹកតែអេកធ្វីរិកៈគឺចិត្តដែលប្រព្រឹត្តទៅតាមតទ្វាមួយផ្លេចគិតអារឿងអេកន្តៈនិងអនេកន្តៈបាទបាទអេរិកៈហ្នឹងមានពីរដែរមានអេកន្តៈអនេកន្តៈខ្ញុំដូចវគ្គកន្លែងហ្នឹងលោកម្ចាស់គ្រូស្នាសុំអរគុណបាទតាណៃទេយើងអាចយល់បានហើយសួរបន្ថែមក្នុងហ្នឹងឲ្យសួរថាតើចិត្តប្រមាណដងដែលมันជាចក្រវេរិកចិត្តអ្វីខ្លះប្រមាណដងរាមាចៃកាសយោ23ដួងដែរលោកចាស់ហើយអាហ្នឹងយើងយកទ្វិបញ្ចវិញ្ញាណ10មโนធាត3ហើយ3រេចមុនណែអឺឈប់លោកចាស់13បូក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 អមโนមโนធាត3ផងអាន26លោកចាស់ខែអេកចបញ្ចមាននទ្វិបញ្ចវិញ្ញាណ10មโนធាត3អមហកតវិបាក9និងលោកតរៈវិបាក4លោកចាស់ខ្ញុំឆ្លើយប៉ុណ្ណាខ្ញុំចាំមើលពិចារណាតាមទៀតយក89ដក41លោកមកចាស់ខ្ញុំគិតគិតលឿនបានអា89ដក41សាមែនអត់ដឹងលោកចាស់កំពុងគិតថាដកទៅដឹងឃើញម៉ាណងអត់នៅចិត្តកាសយងលោកមិនចាដក41នៅសល់48លោកចាសល់48សល់48អូនសល់48ចឹងមានអ្នកម្នាក់ទៀតដល់48ហើយញោមតែងទៀតមើលតាន់5បាន12អ្នកគណៈមកទោះចាស់គ្រូសុំសនួរមិនសិនទៀតចាស់គ្រូធ្វើចិត្តប្រមាណដងដែរມັນជាចក្រវេរិកៈចិត្តມັນអាចកើតាមទ្វា6បាន
បានទាំង6ណាបាន1ក៏អត់យកដែរបានតែ5ក៏អត់យកដែរតើ6អត់6គឺអត់ដែរតែ8លោកចាស់មានតែ8មែនទេតើណាថា48ណាលោកចាស់គ្រូ48រាប់បាទលោកពូយក89ដក41ឃើញ48ត្រូវតែលោកពូរាប់មួយមួយខ្ញុំកត់ផងអឺមានលោកចាស់កណាសូមរាប់បានអត់លោកចាស់រាប់បានចេះអឺមានពីបញ្ចវិញ្ញាណ10មโนធាត3មហាកតវិបាក9និងអបណាម26ក្របឯងបងម៉ែក្របគ្រប់48លោកចាស់ណាក្របឲ្យលោកចាស់គ្រូគណៈបុកឲ្យឃើញ48ហើយគណៈដកនឹងពីបញ្ចវិញ្ញាណ10មโนធាត3អបណាជីវ័នកាត់យកកាត់យកមកឲ្យលឿនចាស់គ្រូត្រូវ48រាប់ត្រូវត្រូវហើយចាស់គ្រូតាន់កាត់តាន់ទាំងអស់តោះអញ្ចឹងអាប់សំណួរសួរមួយទៀតតើវិបាកប្រមាណដួងដែលមិនជាឆៈទ្វារិកៈហើយម៉ោងចិត្តអស់ហើយសាប់2 3នាទីទេនេះវិបាកប្រមាណដែលមិនកើតតាមធា6ខ្ញុំជន់ហែងលឿនកុំចាំគាត់ជួយឆ្លើយម៉ាពោះព្រោះចាស់ក្រោយបាទ22លោកចាស់មានពីបញ្ចវិញ្ញាណ10មហាកតៈ9លោកកត្រៈ4គ្រប់អត់គ្រប់22អត់ម៉ាមានពីបញ្ចវិញ្ញាណ10មហាកតៈ9និយាយទៅ2បាន23 23វិបាកទាំងអស់វិបាកទាំងអស់ដកវិបាកចិត្ត8ចាញ់ប៉ុណ្្នឹងឯងហ្នឹងហើយអាហ្នឹងវាជាប់នឹងតតាអញ្ចឹងចាអ៊ុហៃដកអីគេសោមណោះសន្តិរណៈមួយទៀតវិបាកដែរអញ្ចឹងដក9វិបាកហ្នឹងចាញ់ទៅវិបាកណាស់នៅ33ដដែលប្រាប់ម្ដងហើយណែវិបញ្ចវិញ្ញាណ10 19ហើយសួរមួយទៀតណាសួរបន្ថែមបន្តិចទៀតឯងសំណួរកូនសំណួរមួយទៀតសួរកាមាវចរៈវិបាកប្រមាណដងដែលมันកើតតាមទ្វារ6សួរអញ្ចឹងម្ដងកាមាវចរៈវិបាកប្រមាណมันកើតតាមទ្វារ6
ំនួរស្រួលសំនួរនេះស្រួលជាងមាញ់ទៀតវិបញ្ចៈ10និងមโนធាត2លោកម្ចាស់ណាថា12នេះវិបញ្ចៈវិញ្ញាណ10មโนធាត3ហ្នឹងមโนធាត3លោកម្ចាស់យោតាវិបាកតាអ្នកមីងអូយោតាវិបាកមโนធាត2ចាសំវិញវិញមកទាំងឯងខ្ញុំអានដល់2ហ្នឹងអភិរិយាមួយយ៉ាងណាហ្នឹងវិញរហូតនេះចៅវល់ទៅតែឡើងវិញតាប់ទៅនោះអត់តន់ចាអីសើសើមិនហ្នឹងហើយអញ្ចឹងមាន12ដួងណាខ្ញុំណាលោកម្ចាស់បញ្ចវិញ្ញាណទៅពីបញ្ញវិញ្ញាណចិត្ត10ហ្នឹងមនុស្សបាទមនុស្សទៀត2បាទតើនេះនេះចាប់អីយ៉ាងអញ្ចឹងមេរៀនយើងថ្ងៃនេះត្រឹមឆាក់ទ្វារប៉ុណ្ណឹងឯងអត់បានចាប់មួយស្លាយផងចាំស្អាតបន្តទៅចាប់ឲ្យចូលចិត្តសឹកម្ដងអញ្ចឹងជើញោមផ្សាយមេត្រាចាប់ថាធុសាធុសាធុខ្ញុំប្រកាសណាសូមគ្រប់អរគុណលោកម្ចាស់ជាអណ័យហើយគណៈនេះក៏សូមគ្រប់អញ្ជើញលោកគ្រូអ្នកគ្រូរៀមច្បងធម្មកល្យានមិត្តលោកហាត់ប្រណមគុំអัญជលីនមស្ការសូមខមាទោសទោសឯណាដែលយើងខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់យើងខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនឹងសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហោងទេវាកត់ថ្វានិវេតយងសពេលោកមហិយេសត្តាជីវន្តាហារហេតុកាមេឡូញាងពោជនាងសពេលៈផន្តុមមចេតសាអតិសូមមហាកុសលដែលកើតមាននៅក្នុងពេលនេះសូមជាបច្ច័យដល់ធម៌មញ្ញាធម៌មិត្តបានរួចចាក់ពុទ្ធគមៃឃ្លៀងឃ្លាតដោយប្រការៈដល់ទីឡើយសូមអនុមោទនាសាធុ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 បានទៅលេខឲ្យផង